ខែវិច្ឆិកាថ្ងៃទី4 2019ចាខ្ញុំដាក់ឲ្យចំចំរហើយណា CPP បូកនឹងហ៊ុនសែនស្មើនឹង obsolete CPP បូកនឹងហ៊ុនសែនស្មើនឹង obsolete ចាហើយខណ្ឌដក clear CNP បូកនឹងសំរងស៊ីស្មើនឹង on style update ចាខ្ញុំនឹងបកស្រាយជាអសរខ្មែរឲ្យបងប្អូនស្ដាប់ណាចាដូចខ្ញុំនិយាយអញ្ចឹងបន្តែកន្លែងនេះបើជាខ្ញុំនិយាយក្រោយទេខ្ញុំនឹងនិយាយអាខាងក្រោយមិនអាខាងមុខវិញថ្ងៃនេះចាអូខេខ្ញុំបកស្រាយបកស្រាយអាភាសាតា CP បូកនឹងហ៊ុនសែនចាស្មើនឹង obsolete ចា obsolete ណាខ្ញុំនឹងបកប្រែកន្លែងហ្នឹងគាត់ថាហ៊ុនសែន CPP ហួសសម័យចាបកប្រែមកថាហ៊ុនសែន CPP ហួសសម័យហួសសម័យបានន័យថាគេលេងយកមកប្រើហើយហួសសម័យបានន័យថាគាត់គឺជាមនុស្សដែរមានន័យថាប្រជាឲ្យចាពីព្រោះគាត់មិនស្របមិនគោរពមិនដើរតាមចាហើយក៏មិន respect ចាមានន័យថាមិនទទួលខុសត្រូវនៅក្នុងលទ្ធិប្រជាធិបតេយ្យអញ្ចឹងអាកានិយមរបស់គាត់វាលេងមានចាបានន័យថាគេលេងយកគាត់មកប្រើគឺស្មើនឹង obsolete ចា obsolete បងប្អូនហ្នឹងឯងអភិសាអាមេរិកថាគេលេងប្រើចាឥឡូវខ្ញុំមកប្រែនឹង CNP បូកនឹងសំនឹង C ស្មើនឹង on style update អូខេស្មើនឹងសំនឹង C CNP ជាមនុស្សលទ្ធិប្រជាធិបតេយ្យជាមនុស្សសម័យថ្មីដែលក្មេងៗកំពុងពេញនិយមយកគួរក្មាមកប្រើដោយប្រទេសសេរីធំធំចា style update បងប្អូនយល់ហើយចាគឺប្រទេសធំធំជាច្រើនចាគឺគេយកគួរក្បាលមកប្រើចាបញ្ជាអញ្ចឹងគឺការយកគួរក្បាលមកប្រើមានន័យថាជាមនុស្សសម័យលទ្ធិប្រជាធិបតេយ្យគឺគេប្រើគួរក្បាលចាគេលេងប្រើអាមនុស្សគំរាមកំហែងចាអាមនុស្សគេហៅថាសំឡុតចាអាមនុស្សចាញ់គេហើយចាឥឡូវខ្ញុំនឹងបកស្រាយត្រង់នឹងតិចឲ្យចំសិនចាអូខេសម្រាប់សៀសៀណពីជាមនុស្សលទ្ធិប្រជាធិបតេយ្យជាមនុស្សសម័យថ្មីដែលក្មេងកំពុងពេញនិយមយកគួរក្បាលមកប្រើដោយប្រទេសសេរីធំធំចំណុចសំខាន់ដែលខ្មែរងើបឈរនៅទីណាខ្ញុំចង់និយាយកន្លែងនេះទី1ចឹងណាចាចំណុចសំខាន់ដែលខ្មែរងើបឈរនៅទីណាបងប្អូនចង់ដឹងហើយប្រកាសចង់ដឹងពីព្រោះនេះគឺជាចំណុចឈ្នះចាខ្ញុំនឹងយកចំណុចឈ្នះឲ្យបងប្អូនស្ដាប់ទាំងអស់គ្នាអញ្ចឹងមុននឹងខ្ញុំនិយាយសូមមេត្តាជួយសែបានច្រើនពីព្រោះនេះគឺជាចំណុចឈ្នះចា Communist is absolute system also right that's right បងកំឡោះបែកត្បាញហ่าចា absolute ចាមានន័យថាគេលេងប្រើចាមានន័យថាវាហួសសម័យមានន័យថាវាបរាជ័យចាមានន័យថាវាហួស delay ចាវា expire អញ្ចឹងចាដូច្នេះគេលេងមកប្រើគឺវាហួសសម័យសម្រាប់ប្រជាជនកម្ពុជាយើងដែលមាន23ដុល្លារអញ្ចឹងវាមានន័យថាជាជនបរាជ័យអញ្ចឹងនឹងខ្ញុំសូមឲ្យបងប្អូនជួយ share ខ្ញុំនឹងចូលសាច់រឿងទី1គឺអាសាច់រឿងចុងក្រោយចំណុចសំខាន់ដែលខ្មែរងើបឈរនៅទីណាបងប្អូនប្រកាសចង់ដឹងរឿងនេះមែនទេចាអញ្ចឹងចាប់ខ្ញុំចូលហើយខ្ញុំអត់ទាន់បកស្រាយរឿងលោកស្ដាចំណុចទី1ទេខ្ញុំនឹងចូលសាច់រឿងនៅក្នុងឃ្លីបបន្តិចបន្តិចចាខ្ញុំនឹងបកចេញមកវិញតាមហ្នឹងចាពីព្រោះដូចខ្ញុំនិយាយបើបងប្អូនមកស្ដាប់ខ្ញុំវាតម្លៃអ្នកបុគ្គលនេះបុគ្គលនោះតជាមួយគេបងប្អូនកុំចូលស្ដាប់ខ្ញុំឲ្យសោះណាចាប់ពីថ្ងៃតទៅខ្ញុំសូមនិយាយបើបងប្អូនស្ដាប់ខ្ញុំខើញខ្ញុំនិយាយរឿងវែកញែកបុគ្គលនេះបុគ្គលនោះចាមេត្តាបិទខ្ញុំចោលកុំស្ដាប់ពីព្រោះបងប្អូនកុំអោយតម្លៃខ្ញុំពីព្រោះហេតុអីខ្ញុំគឺជាអ្នកបំផ្លាញគោលដៅរបស់បងប្អូនលទ្ធិប្រជាធិបតេយ្យដើរត្រង់ខ្សែពួរចាបើខ្ញុំដើរវែកបងប្អូនកុំស្ដាប់អ្នកណាក្រោយទោះបីខ្ញុំល្បីឈ្មោះប្រពន្ធណាក្រោយកុំខ្វល់រឿងខ្ញុំខ្វល់រឿងទឹកដីបើខ្ញុំនិយាយទៅឲ្យត្រូវខ្សែពួរអានឹងសុំចូលស្ដាប់កុំខ្វល់បកគលកុំខ្លាចខ្ញុំអន់ចិត្តខ្លាចបាត់ទឹកដីទឹកដីខ្លាចបាត់កុំខ្វះខ្លាចខ្លាចខ្ញុំខឹងខ្ញុំមិនសប្បាយចិត្តខ្ញុំនឹងម៉ែបងប្អូននិយាយអស់ហើយបងប្អូនតើចាស់ងេចឡើងណាម៉ែបងប្អូនរឿងអីតើខ្វល់ខ្វាយរឿងងេចឡើងបើងេចឡើងនិយាយពីរឿងទឹកដីទាមទារសេរីភាពលទ្ធិប្រជាធិបតេយ្យស្រាប់បើងេចឡើងនិយាយចាប់ងេចតើទៅនិយាយនេះចាស់និយាយរឿងអីគេថាអូវែកជាមួយបកគលនោះវែកជាមួយបកគលនេះចាស់មិនស្រាប់ទេបោះចោលទៅបិទចោលអូខេខ្ញុំចូលសាច់រឿងទី1ណាខ្ញុំមុននឹងនិយាយសាច់រឿងទី1ខ្ញុំសូមជាប់ទី1ហ្នឹងហើយចេញមុនគេពីព្រោះនេះគឺសាច់រឿងសំខាន់ខ្ញុំសូមនាងខ្ញុំងាច់ឡើងសូមអំពាវនាវម្ដងម្ដងទៀតបងប្អូនខ្មែរដែលនៅស្រុកថៃចូលជាបន្តចូលស្រុកជាបន្ត
dân tiêm tiêu rồi tiêm nơi non bà tê cam chia dân mình mê non cái tập bất động nơi sọc thay dân mình tiêm tiêu nơi sọc thay bong bôn trong xa chết bong bôn trong tiêm tiêu là tích bị chia tập tay bong bôn trong ai con tờ riêng nàm rì căng bong bôn trong ai bà tê dân nè mình tạc hẹt cấp bùa đại bong bôn tờ thơ ca sọc thay quê tờ nè mến tế cho sọc chia bẩn toàn cho nơi chọc tôn lại nữa ngọt mình mê nói mà phân hùng bình tế cứ nơi tam tôn lại nữa ngọt bần tay nơi non bà tê khám ai bong bôn cầm bông tay khóc khóc cái bong bôn tờ vay khám ăn khóc bằng tiên bong bôn tờ to su tiêm tiên là tiên bà chia tập tay khóc bằng tiên ấy bong bôn chia bà chia chôn tâm ra bong bôn mình mên thạm đăng nam dùng cửa chết mình mên lục xa mà xin tế hai co mình mên nè nà kế mình mên sẽ cầm chôn đại miên chua đại ca tê chắc bong bôn chia bà chia chôn tâm ra cho chia bằng toàn là tiên bà chia tập tay bò rốt cứ chia ẩm nát bà bong bôn mình tiêm tiên nó không bà tay khám ai สุดท้ายกลายหน้าได้ยังชนะกลายหน้าได้ยังชนะจึงบองปอนกรรมกรไทยเมตตาเมาเจี๊ยบเหมือนตอนบ่เหมือนเมาเต้บองปอนทั้งไงเก่ามันไอเมาตักได้กลัวนายเต้ปีประตักได้นี่ยวนยาวหายในสรงขมายแต่งมูลกับจังไรขยมเมาหนี้เราขยมเย่ปีใบหนึ่งตีนี้ขยมเย่ดึงสอกไทยมูซันนะกรรมกรในสอกไทยนี่ขยมกับจังอ่อมเปี้ยวเนี่ยอ่อมเปี้ยวเนี่ยเตียนจ้ะกรรมกรในสอกไทยถึงอ่ะเมตาโจปฏิกรรมเชียบเหมือนตอนโจมาโตแรงขมายเชียบเหมือนตอนเป็นนั่งอ่ะเป็นหลอกซ้ำซีกันนะเกตเตะตรงจมูกไทยเตะตรงจมูกอเมริกันบานสับกรบหายหลอกซ้ำซีหนังท่านน้ำสังกูจีตังอ่ะนั่งกระดาปะไปช่างได้เมียนใจสังกัดได้เมียนในกาหนังกวาดหนังโจเพลียมเป็นนั่งบองบอลจีเนี่ยบางจ่อบะบองบอลเหมือนนักขนมจ่อบะตาจ่อตามหน้าจ่อตามหน้าเขี่ยมโซ่บองบอลตีมตีละตีไปจีตับไตในปฏิกรรมไงขย่มปลาบางโบนะรอดขมายในสกเกตังอ่ะเจี๊ยบแฟนระบักขย่มเจี๊ยนเนี่ยในสลับเฟซบุ๊กขย่มขย่มไอ้ก็ตะพนมไปง่ายตะพนมไปง่ายอดมีหนาตะสกไทยเลยตะสกไทยเถอะไอ้มันแม่นตะเตี้ยมเตี้ยสไลเพียบในไทยนะเตี้ยมเตี้ยสไลเพียบในขมายจนเจี๊ยบขมายในประเทศเกตังอ่ะบารังการนานก็ได้เมตาตะสกขมายกำตะสกไทยตะสกขมายยังเตรียมเตี๋ยสกไทยมันเน้นเตรียมเตี๋ยสกไทยเต้เสียจานขย่มไงล้างก็จังเลยบัดไตไตสกไทยมันไตไตสกไทยมันเมื่อไรไตสกไทยเด้อไตสกไทยเด้อไตสกไทยมันไตขย่มมันตอนนับไปจังบองปอนต่างอ่ะเนี่ยเนยสกเกตต่างอ่ะขย่มมันปรากฏหายเนยตามไม่สิงเยอะก็ไตรุ่ยหายไตมันต่อติดยังจีเนี่ยต่อสู้ทอมันนะยังมีเด็กกาเต้เจ้าสกไม่เจ้าสกไม่ก่อนแต่เจ้าสกไทยบอมบอนเหม็นขย่อมไหมนะขย่อมเนี่ยในยีไฟสบกเนี่ยได้ฮอนซานประมันจังจังไม่ได้ยังไงขย่อมปรากฏเจตังปั้นได้เหมือนตอนดาเป้บักขย่อมตาแล้วไม่บานตาขย่อมตาไม่ได้ยังไงโอเวอร์เกมคือตาสลบขี้ง่ายปั้นกี่ตังจังบักขย่อมปราบบอมบอนไหมสมรกปะปรามปอนกับขย่อมตาได้จังบักเอาขย่มไตไทยขย่มไตตัวไอ้ขย่มเหม็นเตี้ยมเตี้ยสไลพิบในประเทศไทยนะให้บอกไปขย่มตาละขย่มบางบนสู่ขย่มตาไงล้างตาขย่มตาโน่กำจังนั่งเรื่องขย่มโน่ไม่แน่ไม่ขย่มมันหายบางอมเซนเตี้ยเปะบอลหนึ่งขย่มเลยฮอนซานประมาณขย่มให้บางบนมันได้จมูกขย่มแกมันประมาณโดยแค่นี้ยังยี่มะฮอนซานประมาณขย่มบอกบางบนมันได้จมูกขย่มจังฮอนซานมันประมาณโดยแค่นี้มันอุลอคือตรังหนึ่งขย่มจีเนะได้ฮอนซานประมาณบองบอลกำในจมูกขย่มไปพร้อมจังบองบอลไหนนะสกมาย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 บองบอลไตสกไทยขอครัวนายขอครัวนายเป็นนาสังกูจิตกิตอวะเป็นนาสังกูจิตกิจอจ่าจมูกอเมริกันจมูกไทยเป็นอะไรกิจอจ่าไอ้กิบายจ่อเอาเนี่ยนะเอาสังกูจิตเนี่ยนะลูกสามหลังซีเป็นนาเกะดำนางเรียเนี่ยนาเกะผมก็มึงสังกัดจังบัดจังบองบอมใส่ติดมีการเก็บบัตรจอดมันอับมันเจ้าอันนั้นมันคอคลอนอายังแต่เตะอันมีในกาพร้อมอันมีเปียบอลเหมือนสายพร้อมแต่ในสกอตสกอตไทยเลยอ่ะติงจะบัดบ่าวแต่สกอตสกอตไทยติงกระเป๋าแต่สีใจสกอตไทยจังมาขย่มตาให้บองบอมกับโซขย่มนะขย่มปราบให้ได้มาขย่มมันเอาดังขย่มก็จะเอาหุ่นสายปกมันบองบอมกับจังดังกับจังลื้อไปปลุกขย่มมันจังไอ้บางบนจับเต่าจมูกขย่มอันนั้นไงเอาช้างนำมาดองตีน
និយាយខាងកើពួយប្រមិនតន់ដល់ពេលខ្ញុំចោខ្ញុំប្រាប់ឲ្យសវត្ថិប៉ា10000ខ្ញុំទៅណាមិនតន់ដល់ពេលចោតេញភ្លាមទៅភ្លាមអញ្ចឹងបងប្អូនចាំណាសូមបងប្អូនខ្មែរទាំងអស់តេញសវត្ថិចូលស្រុកខ្មែរតេញសវត្ថិចូលស្រុកខ្មែរកុំតេញសវត្ថិចូលស្រុកថៃកុំលោកសំស៊ីចូលលឿនណាគ្រាន់តែគេចោសាគ្នាទៅប៉ាគាត់ចូលស្រុកថៃប៉ាពីព្រោះថៃគឺគ្រប់គ្រងដោយរដ្ឋាភិបាលថៃថៃមិនអាចអ្នកណាគេធ្វើអីលោកសំស៊ីបានទេដល់ឆ្នាំមានតែមិនសំខាន់សួរតើបងប្អូនបើកច្រកលោកសំស៊ីបានអត់អញ្ចឹងមកចង់បើកច្រកឲ្យលោកសំស៊ីបានបងប្អូននៅទីណាមិននៅខ្មែរបងប្អូននៅក្នុងផ្ទះបើមិនបើកទ្វារផ្ទះឲ្យលោកសំស៊ីចូលតើលោកសំស៊ីចូលតាមណាថៃអត់មានអីទេអីគឺនៅខ្មែរអញ្ចឹងឲ្យខ្ញុំចង់ឲ្យបងប្អូនបើកច្រកបងប្អូនចាំបើកច្រកអ្នកដែលទីមទីលទ្ធិវិជាតតៃនៅទីណាខ្មែរខ្មែរទៅថៃស្គួតជើងថ្មិញទៅថៃអត់បានការសំបីតែលោកសំស៊ីចង់ចូលដោយសារលោកសំស៊ីឥឡូវវាមាននេការមកឲ្យចូលចាំបងប្អូនណែអត់មាននេការផងតែសកកថៃរងាប់អីយើងនិយាយចេះចូលជាបន្ទាន់ចូលជាបន្ទាន់អ្នកណាបានទៅដល់ថៃចូលខ្មែរពួកអត់មាននេការទេចូលប្រជាជនកម្មករចូលប្រជាជនថាណាចូលចូលជាបន្ទាន់ចាប់ណាបងប្អូនស្រាប់ខ្ញុំបានណាបងប្អូនខ្មែរទាំងអស់ដែលនៅប្រទេសគេទិញសម្បត្តិចូលភ្នំពេញទិញសម្បត្តិចូលសៀមរាបទិញធម្មតាកុំមកធ្វើរឹកនៅជាមួយនឹងខ្ញុំកុំខ្វល់រឿងនឹងខ្ញុំកុំជាប់ខេះជាមួយនឹងខ្ញុំយើងទៅក្នុងនាមពលរដ្ឋខ្មែរកុំទៅជាប់ជាមួយគេពីព្រោះរឿងនេះទៀមទាលតិវិជាតតៃស្រីភិបនៅប្រទេសខ្មែរបើបងប្អូនមិននប់គ្នានៅច្រកព្រំដែនខាងយើងសួរថាដល់ពេលថៃចរចាហើយថៃបើកច្រកខ្មែរបើកច្រកធ្វើមិនចូលបានធ្វើមិនចូលបានដូច្នេះបងប្អូនជាអ្នកបើកច្រកខ្មែរច្រើនបើកច្រកអេះខ្មែរច្រើនបើកច្រកអេះអញ្ចឹងបើថៃអ្នកស្នាជាតិមិនអ្នកស្នាគៀតទៅនប់គ្នាពេញអូតែថៃអានឹងថៃគេមានសេរីភាពហើយថៃគេកំពុងមានសេរីភាពហើយអ្នកនៅក្រុងត្រៀមត្រាំទៅអ្នកនៅក្នុងចាំណាប៉ុន្តែខ្ញុំចង់ឲ្យឃើញបងប្អូនដែលនៅខាងក្រៅដែលគាត់ថាស្នាជាតិកុំឲ្យគាត់ដើរខុសខុសបន្ទាយខុសមូលដ្ឋានខុសជំរំស្វាទៅគេកំពុងទៅជំរំនោះឯងទៅជំរំនោះអានោះវាខកខ្លួនណាវាខកលុយវាស្នាជាតិខុសផ្លូវគេដើរគេរបៀបចឹងពីមុនខ្ញុំអត់ទាន់និយាយបានទេពីព្រោះកិច្ចការសម្ងាត់បើខ្ញុំនិយាយទៅគេដឹងកិច្ចការសម្ងាត់ទាំងអស់ខ្ញុំគ្មានឲ្យណាដឹងខ្ញុំទុកតែម្នាក់ខ្ញុំឯងខ្ញុំប្រាប់ថាគ្មានណាទុកចិត្តជាងខ្លួនខ្ញុំឯងអញ្ចឹងសម្ងាត់ទាំងអស់នេះមានតែខ្ញុំមួយដឹងឯងខ្ញុំឲ្យអ្នកណាដឹងទេខ្ញុំបានប្រាប់ឲ្យ10000ដុល្លារក៏ខ្ញុំទៅដែរសពតអូចាឥឡូវខ្ញុំសូមនិយាយមួយទៀតណាសូមបងប្អូនទាំងអស់ទាំងស្រុកកាយទាំងស្រុកក្នុងចូលភ្នំពេញជាបន្តបើអ្នកនៅស្រុកគេក៏ដោយទិញសម្បត្តិទៅភ្នំពេញកុំទិញទៅថៃសោះកុំទិញពីព្រោះម្នាក់គឺនាំគ្នាទៅចូលភ្នំពេញឯងចូលនៅស្រុកខ្មែរប៉ុន្តែមិននៅភ្នំពេញទេសូមឲ្យនៅខាងទល់ដែរសៀមរាបប៉ោយប៉ែតគឺនៅជំនាញនឹងឲ្យបានច្រើនបងប្អូននឹងឯងកាលណាឃើញកម្លាំងខ្មែរជំនាញនឹងច្រើនហ៊ុនសែនចាញ់បាត់ដោយសារឃើញកម្លាំងយើងវាតិចហ៊ុនសែនវានៅតែមានកំណត់អញ្ចឹងមកខ្ញុំចង់ប្រាប់ថាចង់ឲ្យហ៊ុនសែនដួលនាំគ្នាមកនៅសកកខាងក្នុងសកកកាន់តែច្រើនកម្លាំងយើងកាន់តែធំបើកម្លាំងយើងកាន់តែធំសត្រូវចាញ់ឯងហើយអត់មានប៉ះពាល់ប្រទេសថៃហើយថៃងាយឲ្យលោកសំស៊ីចូលពីព្រោះគេថាមើលទៅអត់ងាយញ៉ៃអត់មានអីសោះដល់ចឹងអាការចូលវាស្រួលដល់យើងប្រទេសប្រទេសប្រតាំងបតូចពេញដល់ប្រទេសគេអាហ្នឹងគេអាចនិយាយបានថាអូយមិនសូវស្រួលគេត្រូវបិទចរាចរណ៍សិនគេត្រូវបិទសិនដើម្បីកុំឲ្យមានប្រទេសគេមានរឿងអីញ៉ៃញ៉ៃជាការដែលគេអាចយល់លេះគេយល់លេះគេយល់លេះសិនណាយើងត្រូវជោគជ័យឥឡូវគេយល់លេះអញ្ចឹងមកខ្ញុំចង់ជម្រាបឲ្យI think Hun Sen is listen to your plan right now គេឡើងចា plan ខ្ញុំចង់ក្រោយគឺបើកចំហឲ្យចាគឺខ្ញុំបើកចំហឲ្យពីព្រោះវាចូលដល់ថ្ងៃប្រយុទ្ធហើយចាខ្ញុំត្រូវបើកចំហឲ្យអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនឲ្យជួយសេះអាចារ្យឥឡូវចូលសាច់រឿងមួយទៀតណាចាថ្ងៃនេះខ្ញុំចូលមកពៀវនេះថា
dương thở tại ao miền mình nuốt căn để cho nó được nông cho prom đài chăng bằng ôn để sọc kéo thoải mái sạc quạt ao miền rừng để ca quạt ao miền bẹp con ấy được ngon chăng quạt thở châu sọc mai sạc quạt ao thở tại sọc cọc nơi sọc thái vậy sạc bởi dương chỉ nhận ra chiếc thở châu sọc mai sạc bị prom miền mình nuốt chán á đại quạt tẹt tàu người nick nhóm cứ bàn thưa đôi sạc nhóm bàn prap quạt ó cứ quạt vô prom được ngon sạc chăng mai chán à quạt tạm bằng ôn mới chuyển nón cả tuần dương จ้ะกดต้นโยสภิบกาถ้ากดกระปงแต่ต่อสู้เนี่ยนะกดกระตาแต่ออมนำนาจ้ะลูกซ้ำซีมันจำไอ้บางโอนออมเองสำคัญไอ้บางโอนบางจ่อไอ้กดลูกซ้ำซีแต่กาบางจ่อนะไม่เนี่ยในสกไทยไหนเธอกัดกรันแต่ดำนางเรียกมากันเอากรันแต่สกามาจนพงกลมสังกัดต้องมากันเอาเนี่ยนะเธอไอ้กดกาดจังสำคัญไอ้บางโอนบางจ่อไอ้กดไม่เนี่ยบางโอนบางจ่อไอ้กดบางมันบางจ่อไม่จ่อรวยบางมันบางจ่อไม่จ่อรวยจ่อตามนา bởi vì anh lên nó khi tận nơi khác chạy tận ọc này ọt nó khi tận nơi không tẹp hả hay châu tẹp mịt rồi toàn nơi không tẹp trởn chứng à lỡ dưng nơi không tẹp bắn châu bông bông na thật tinh sẽ vật bà để mình nếp đồ hả đồ sẽ vật bà hả châu phân âm bình vì bố chúng chưa chạy năng lĩa sọ kê á chạy hôn san mình chạp bà rõ mê chạp bà rõ được khi nhóm ạ chạy mà ngay bao bao chân cứ quạt rô mục nhóm bà khi nhóm châu phân âm bình sai có chạp liềm anh ấy vì ta ở khi nhóm châu ở khi nhóm tay thay khi nhóm tay tê chim tới sọc cọng thay thế chim tới to su ám cả lái này mà lo chiêng đòn mong chim plop đòn mong chim plop mong dạ ôi chứ mang á hồi cho bằng bồn mấy nín chim phóng bằng bồn miền bẹp bồn ấy chân tinh cho bọt cho sọc mai bằng bồn chân mặc bằng bồn mà xuống chim cầm bẹp bồn mới chim chim mặc áo bằng bồn bẹp bồn mới chim anh nó mà mình nữ lo mình nữ lo cái thằng chồng cho sạch đường đảo ấy đó nâng tì mùi chúng em prap ăn mồi chấm lên mồi tiền, chúng em prap chấm lên chén nhà mồi tiền á, mình chấm lên chén nhà mồi á, bà bông bồn sọc na cái đầu, bông bồn này sọc mai cái đầu, bông bồn này tì na cái đầu, cứ nực đông khi sọc mai bàn tràn, cà na tràn cà na, bông bồn cật mờ cầm lang mai tràn trường dùn, mai chén nhà hơi, bà dương nông đi từ nơi thẳng cao, dương chăn kê nè, chắc mình bông bồn bồn là có mai, trôi trôi chia mình toàn, đầm bay ở cầm lang dương tràn trường vía. Lật thị bởi chia tập tay xâm lên nên là tràn chiếc này nổ chứ nè. Sơn lật thị bởi chia tập tay bố rất đẹp, cầm trô chán, ăn ăn chứ nè. Nhưng mà một tình nơi càng trọng tay xoay bàn cá ấy. Tôi bây bằng bồn xoay bần này có kẹt rượp đây. Khi nhóm này dì rồi ngay kẹt rượp ấy. Bần ta bây để rượp bằng bồn này không ai có sạp khi nhóm. Bằng bồn không ai sạp khi nhóm. Bà khi nhóm xoay nơi càng trắng tôi bây ngay có kẹt rượp đây. Kẹt bật tê kẹt rượp tê kẹt rượp thật không bật tê. Lật thị bởi chia tập tay kẹt rượp không bật tê. Bọn bọn chốc chanh bao kê ná. Khi nhóm này dễ chứ mà. Kê rộp khăn ông bật tê. Bởi trong xa chết. Anh chơi cho tự phân ông bình. Dạ. Anh chơi cho phân ông bình. Bởi xin chỉ khát hôn sàn. Còn đa chủ mối nhận này dễ Facebook đôi khi nhóm chăng. Còn bẹp bọn mới khi nhóm. Chả phải bọn sàn bảo mạnh khi nhóm. Nhưng còn bẹp bọn mới khi nhóm. Dạ. Bọn bọn thơ mà nó thoả mặt à. Thơ bởi chia chuẩn thoả mặt à. Sả mạnh thoả mặt à. Anh nó bẹp bọn bẹp miền bành hà. Anh nắng ở bị chlát. Cả lấy nó chlát chlát. Cả lại nó thử, nó dây, nó dây. Cả lại nó thử, nó dây. Mình chạy thử, cái gì vậy? Dạ. Rồi bọn này, cái này, bọn ôn khai. Nơi cái sọc, bật bọc con. Bà chồng chứ nhé. Chô sọc, bắt tất cả. Trâm trâu. Bình dập bận, dù lại. Bọn ôn khai chứ chẳng. Cái nhóm bà à cầm băng. Cái nhóm tốt tầm này ai. Cái nhóm bà kê. Nhạc ná có cái nhóm ọt bà bè. Dạ vì chỉ vật trong cao rồi bọc khai. Ok, cho dạy đường mùi tiết cho nó, nên khi xong cho dạy đường mình tích. Chà, hai đại bàn nên khi xong này dễ chăng được khi xong bàn bà ơi. Chà, chôn chết khám ai, nơi sọc khám ai tràn. Bởi dương thêm xứng tủ tiền. Bởi dương thêm xứng lên tiền. Dù nó bị khá chân kê xứng lên. Xa rốt ẩm rít bật tết thông thông. Kê chong bàn ấy kê chong cổ rụp dương nơi xa xứng lên rồi bởi dương. Vật tầm hiên rồi bọc khám ai, để nơi sọc khám ai. วัดตะมีนระบักไม้สไลด์ไปปลัวและติดไปเชียร์ตับไตนี่เกย์เกย์ในเย็บไปเรื่องพร้อมประเทศไม้จังยังถึงนอกนี้เติร์ทเฟอร์ในสก๊อตไม้จังอุตตะบอกว่าบัตรจ่อบองโอนอัตเตอร์อัตเตอร์จังชนะตรงหน้าชนะตรงหน้าบอกบอกนำเงินเติร์ทกรองสก๊อตจ้ะท่านเนี่ยบานเติร์ทก็เป็นบานแต่จ้ะจ้ะเนี่ยบานเติร์ทแต่สก๊อตไม่ไทยเธอไอ้แต่สก๊อตไม่ไทยไอ้โจ้เวงกรรมกรกรรมกรกัดเรื่องลุยกะ ขาดยำขาดจอกขาดโรซิขาดจ้อมันติดเตี้ยบางโอนหนึ่งเมียนบ้านบางโอนหนึ่งซองมวยเชื่อมันซองมวยเชื่อมันเลียนมาวิ่งจ้ะบางโอนเกินขยำหนึ่งยัยเต๋อเว้ยเวียนนัดเมาขี้มาจุยท่ายืนเมืองเงยยืนเจยยืนระเบยยืนตอบ
รื่องไอ้ยังตอบมวยเวียเรื่องไอ้มาตอบปีโปรกวัดรอทั้งไอ้จนกะเนี่ยคลาสกัดมาเจยังครองครูนกัดบอลในยังนี่เย่บ่ยังนี่เย่มันเติมเหมือนกัดมาเอาจานมาเลยมองบนเถิดสวายยศปีโปรกวัดพ่องจ้ะกัดเมาเหมือนเมาไอ้ไอ้เก็บปลามองบนกัดมือมะมองบนกัดมือมะนู่นมาในดอกมองบนสามัญจนตัวมันนะเถิดเจ้าเถิดเจ้าสักเวียประมาณเราแต่เนี่ยสำคัญสำคัญเจ้าบ่บ้องบอลเหมือนเมนจีเนี่ยสำคัญบ้องบอลแต่เทอร์เนี่ยสำคัญแต่ไอ้เปนี่บ้องบอลแต่สนุนดาวจีดสั้นจ้าบ้องบอลเตอร์เทอร์เอาเตอร์ขนมเปย์จองกล้วยแล้วชมส้มจ้าบ้องจ้าตรำตรานะจำยมโจใส่เรื่องตีปีสั้นขยมโจใส่เรื่องมวยนี่ขยมหนังโจใส่เรื่องมวยตีนแล้วขยมหนังโจใส่เรื่องนี้ขยมส้มโจใส่เรื่องมวยนี่สั้นจ้าดำไปประโยชน์บ้องบอลมวยจากดึกเชียงในยี่จังบักเชียงมันมาประโยชน์เรื่องละตีปีเชียตับไตมันมาบักปัจจรอมันมาโรคกันลื้อเต้บองปนบักสับย่อมบักคลายจิตย่อมไหมจ้ะกองควาลจากเชียงเหม็นไม้บองปนเนี่ยบองปนบักตะควาลควายดิจ้ะอะไรเชียงส้มในยี่กันลื้อไอ้บองปนสับตามูหลายไอ้บานนซานเถื่อนจ้ะจ้ะบองปนกันมือมะต้นร้านกับท้าบดส้มไปแต่ขนมตีกรงลมเป่งตามคลายไอ้ก็เก็บบัดจรอได้เก็บบัดจรอไม่ในทำไมโอเคแกอัดจังไอ้ขมายืงเจงโจแต่ไรแต่กาตื้ออาเกะกรุบกรองสับเพียกาแกจังไอ้ยืงเงือบโชว์จังมาในยังไงบอบองบอลขมายเนยสกขมายจานบันเชียจังบองบอลสมัยจนต่อมาได้ในเนยสกเกตไตสกขมายก็มันแต่สกงไทยอะไตสกงไทยคือมาไปยาวติขมีนบานไอ้สาวมองบองบอลโยลุยเดลาตะบอกเจ้าตะเต้ตาตะบอกเจ้าตะเต้จังมาบองบอลโยล่ะโยสำนักกรุบมุกดำใบไอ้ดำใบกลมเรียมยืงกลมเอายืงเงือบดำไม่กลมเรียมยืงตีมวยตีปีโอเคในใส่เรื่องจานนะจ้ะอาเกลือขยมหนักตรุตรวยบองโอนนะบองโอนเมื่อสลับไกลนี่จ้ะขยมบองโอนสลับตรงนี่ตามตู้สัตว์ใดนะบ้าตามตู้ตัวแล้วจะเลื่อนมือนะดังเทียบกับไอ้ตัวสัตว์ก่อนหลักดำยาทางงานสมบูรณ์ยืนสบายเนาะบ้าตาลืมสบายธรรมดาเป็นแต่คนไปโจรมดำยาแต่ก็นั่งไอ้แต่ไปโจรมสมัครกันจับตามคือเมียตุ่มบ้าเมียตุ่มหนึ่งไอ้เนี่ยประพฤติเนี่ยประพฤติหนึ่งเนี่ยรู้กุญแจเมียตุ่มสมาคืนบ้าตาเลยตัดตรงตรงตรงบ้ายังไม่กลับทำใจโอ้โหคุ้ยคุ้ยปนังไอ้ตีตีเดียดในเนี่ยลูกตาเงินบ้านไม่บ้านเลือดแต่พ่อเหลืองครึ่งเงินอยากมองบนเลยไอ้สมัยด่าก้นเสตโต้โตคลายเงือบได้จ้ะกระตาผมบวนจังกรมแต่โจรวมประหยัดเกจับบ้านดักกบพรหมตวนเฮ้มองบนกันมืออะไรมวยล่ะมันเกดริปราครบกลายฮะแล้วสมัยแต่กลายโกนซากเขาในไหนจังชมโยกมากลายติดสมยมบ่อสายนั่งโจใส่เรื่องเรื่องบ่อสายใส่เรื่องบ่อสายนั่งยมจังไอ้บองโอนดังตาทั้งไงนี่ชมบันตาบองโอนชมเล่นมาไงเนาะชักจับเราเถอะทั่วกบกลายจะเธอกบกลายนะจ้ะคือเธอดำไปไอ้เพี้ยจ้าเนอะเหมือนในตามเหมือนตีมีในตาในตามมาเหมือนมีในตาเปล่าไปไอ้จ้าตามจีได้โอเคในมวยเทียบบางยมจับรามบ่อสายบองโอนะรีจำรานนั่งกวาดตากวาดครูมันโกนสับเซงดันเรียนแค่บันดาบองเนาะในช่างบันดาบองเทียบดันกอมปุจิเจ้ามาเขียนตาเอาสำหรับโจตกหมายจ้าดับบอลพรมแดนกัมพูชีไทยคือจีดับบอลอภิวัตริจมรานนึงประกอบโดยซอนติพีบกรองกาดังนำระบบสำนักยักษ์มหาเสนาบดีเดจูคนใส่จับอันนี้ยังบอกสายคนมาไงนี้ยังบานลือถ่าลูกซ้อมเป็นสีบานเกียโกประชีบรอดดำใบดูรมลมรัฐบาลขยมมาเป็นจัตเต้ขยมมันกอมโตรเต้สมลูกสามหนึ่งสีตกเอาโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบหนึ่งโกนขมายตู้เตียงประเทศอาบานเรียนสูงโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบหนึ่งโกนขมายตู้เตียงประเทศอาบานเรียนสูงโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบหนึ่งโกนขมายตู้เตียงประเทศอาบานเรียนสูงโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่เรียนโดยจัดสงบดังใบหน้าโกนซะเด็กยอมบังเรียนนี่
ពីរកិច្ចឥឡូវកាត់ដីឲ្យយួនទៀតហើយជាគ្រូបង្រៀនម្នាក់នៅក្នុងស្រុកកំរៀងខេត្តបាត់ដំបងនេះជីដានឃើញគេប្រកែប្រភ័យភ័យអាងើបអាជីដានហ្នឹងឥឡូវខ្ញុំចូលបកស្រាយណាចាឥឡូវបងប្អូនយល់ហើយណាចាគឺបងប្អូនក៏ដឹងដែរតាមខេត្តតាមភ្នំពេញតាមណាក៏គេដាក់បារាទី1ទី2គឺបញ្ចូលមនោគមតាមកូនសិស្សទី3សូម្បីតែគ្រូបរិញ្ញាក៏គេយកមកនិយាយឯងចាគាត់និយាយនៅត្រង់ណាគឺនៅបាត់ដំបងចាអញ្ចឹងមកនេះតាគេខ្លាចជាងគេគឺងើបអាកន្លែងទ្វារច្រកហ្នឹងអញ្ចឹងមកខ្ញុំឲ្យបងប្អូនចូលឲ្យច្រើនទៅយើងឈ្នះបន្តមកទៀតគេតែងបញ្ចេញសលេងស្រីអ៊ិនសមហ្នឹងគេនិយាយថាម៉េចគាត់តាំង9វិច្ឆិកាតឹងគឺបនអំទុកបនញ៉ាំបុកអញ្ចឹងទៅហើយគាត់ឮថាមានការផ្ទុះអញ្ចឹងបងប្អូនត្រូវនៅក្នុងផ្ទះកុំចេញក្រៅឮគេថាមានផ្ទុះក្របផ្ទុះកំភ្លើងចាបងប្អូននោះបានន័យថាម៉េចបានន័យថា9វិច្ឆិកាឧទាហរណ៍ថា9វិច្ឆិកាកងទ័ពរៀបចំក្បួនគេថាតាំងកំភ្លើងឬក៏រៀបចំបារាចាឬក៏ដាក់លួសធ្វើគ្រប់បែបយ៉ាងហ្នឹងគេថាសម្លុតយើងគ្រប់បែបយ៉ាងខ្ញុំសួរថាតើកងទ័ពនឹងអាចបាញ់ខ្មែរបានដែរតើបារាហ្នឹងអាចបិទភាំងខ្មែរបានដែរពីព្រោះហេតុអីដូចខ្ញុំនិយាយចឹង9វិច្ឆិកាក៏ដោយ8វិច្ឆិកាក៏ដោយ5វិច្ឆិកាក៏ដោយទឹកដីរបស់ខ្មែរគឺបាន23ដុល្លារទឹកដីរបស់ខ្មែរមានសិទ្ធិសេរីភាពទឹកដីរបស់ខ្មែរមានលទ្ធិប្រជាធិបតេយ្យมันអាចយកប្រាទៅចាប់ខ្មែរมันអាចយកប្រាទៅបាំងខ្មែរมันអាចយកប្រាទៅបិទខ្មែរប៉ុន្តែហេតុអ្វីបងគាត់ធ្វើហើយសួរថាសម្លុតអាចតាហ៊ានធ្វើសម្លុតអាចនគរបាលធ្វើសួរថានគរបាលនោះគាត់ក៏មានគ្រួសារគាត់ក៏មានអនាគតគាត់ក៏ជាឈាមខ្មែរហើយបើគាត់ធ្វើយ៉ាងម៉េចអាចខ្ញុំសួរថាឲ្យនគរបាលធ្វើយ៉ាងម៉េចហើយចុះតែខ្មែរងើបទៅសាប់តែទៅម៉េចទៅកំទេចខ្មែរហើយគាត់នឹងខ្មែរដើរចុះដើរឡើងម៉េចបាំងផ្លូវដល់គេដែរអាហ្នឹងមកធ្វើចេញទេវាគ្រាន់តែចេញរូបភាពកុហកយើងដើម្បីខ្លាចតា9វិច្ឆិកាយើងងើបហ៊ុនសែនចាប់បើយើងងើបហ៊ុនសែនចាប់អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថាទាំងអស់គ្នាឲ្យចូលជាបន្ទាន់ពេលណាលោកសំរងស៊ីនិយាយត្រូវជាមួយថៃជាមួយអាមេរិកវាកំពុងចរចាគាត់ណាបើកច្រកប៉ាច់បើកទ្វារប៉ាច់ថៃគាត់ឲ្យចោះប៉ាច់ចូលនៅថៃខ្មែរត្រូវបើកច្រកអ្នកណាជាអ្នកបើកយើងជាអ្នកបើកប៉ូលីសគាត់មិនអាចបើកបានទេប៉ុនប៉ូលីសគាត់ក៏មិនថាអីទេចាពីព្រោះនេះគឺជាលទ្ធិប្រជាធិបតេយ្យគាត់ក៏មិនមានតែធ្វើអីដែរពីព្រោះគាត់ការពារខ្មែរជាពិសេសប៉ូលីសនៅតាមទួលដែរប៉ូលីសនៅតាមប៉ោយប៉ែតប៉ូលីសនៅតាមបាត់ដំបងគាត់គឺជាប៉ូលីសអីគាត់គឺជាឈាមខ្មែរគាត់នឹងស្នាជាតិខ្មែរគាត់នឹងនេការខ្មែរប៉ុន្តែទោះបីគាត់មិនមានធ្វើបងប្អូនជាអ្នកបើកពីព្រោះយើងមានសិទ្ធិបើកទៅបើកមកពីព្រោះខ្មែរមានសិទ្ធិដើរទៅដើរមកអញ្ចឹងថ្ងៃនោះបងលោកសំស៊ីគាត់ចូលប្លុកបងប្អូនចាប់ដើមបើកទៅទាំងអស់គ្នាម្ដងខៅបើកច្រកចាចាអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថាបើខ្ញុំនិយាយមិនត្រូវមិនមែនពួកវាមកត្រៀមទេគន្លឹះមានតែមួយគាត់ទេងាយស្រួលខ្ញុំតិចទៀតបន្ថែមតាមចិត្តសាស្ត្រក្មេងជំនាន់ជំទង់វិញកាន់តែហាមក្មេងគាត់កាន់តែធ្វើនិយាយត្រូវកាលនេះពេជ្រសបនិយាយត្រូវណហុងកងចាមិនមែនតាមមនុស្សចាក់មកទីមទីលទ្ធិប្រជាធិបតេយ្យសេរីភាពរបស់គាត់ទេណាមកទាំងក្មេងសាលារៀននេះបិទអស់លីងអញ្ចឹង9វិច្ឆិកាខ្ញុំសូមនិយាយដល់ដែរកូនសិស្សទាំងអស់កុំទៅសាលារៀនពីព្រោះទៅធ្វើអីបន្តិចទៀតបើយើងនៅទៅរៀនរបស់ហ៊ុនសែននៅតែកាន់កាប់យើងវាលេងបានរៀនអសខ្មែរសុទ្ធហើយវាទៅរៀនមួយអសយូនហើយយើងលេងបានទៅរៀនអាមេរិកហ្នឹងហើយព្រោះសាលារៀនអត់មានស្តង់ដាហើយមន្ទីរពេទ្យនោះខ្លាចតែមើលជំងឺបងប្អូនអត់ជាក៏ស្មាតោះអាចស្លាប់ទៅបាត់សួរបងប្អូនមានលុយទេតែមើលថៃថៃចង់ងាប់អញ្ចឹង9វិច្ឆិកាកូនសិស្សទាំងអស់ត្រូវតែបិទកុំទៅសាលាសាលាបើកបើកទៅរៀនទៅហើយឈប់ទៅរៀនដើម្បីអីដើម្បីយើងត្រូវការសាលារៀនបើកសាថ្មីបើកដោយមានអីគេប្រាក់ខែគ្រូខ្ពស់ដើម្បីអីឲ្យកូនកើក្មេងទាំងអស់នោះរៀនមានស្តង់ដាហើយយើងនឹងធ្វើការប្រឡងចូលស្ថានទូតអាមេរិកដើម្បីបន្តវិជ្ជាទៅសហរដ្ឋអាមេរិកអញ្ចឹងសាលារៀនទាំងអស់កូនសិស្សទាំងអស់នេះខ្ញុំសូមអំពាវនាវកុំទៅរៀនខ្ញុំសួរបងប្អូនបើអត់ទៅរៀនគ្រូខឹងខ្ញុំសួរថាខ្លាចគ្រូខឹងឬក៏ខ្លាចខ្លួនឯងស្លាប់ខ្លាចគ្រូខឹងឬខ្លាចខ្លួនឯងអត់មានអនាគតខ្លាចគ្រូខឹងឬក៏ទឹកដីខ្លួនទឹកដីយើងបាត់ហ៎យើងទៅបែកខ្លាចទឹកដីយើងបាត់យើងមិនខ្វល់ទេគ្រូអត់លុយដីយើងឡើយហ្នឹងបើយើងនិយាយអស់ហ៎គ្រូនឹងអត់លុយយើងគ្រូចង់ងើបយើងគ្រូដែលគេមកយកគាត់មកនិយាយគឺកាត់គេបំភ័យគាត់គេសម្លុតគាត់គាត់ចេះតែនិយាយទៅស្រុកខ្មែរហ្នឹង
អញ្ចឹងគ្រូបងឲ្យយើងងើបគ្រូបងឲ្យយើងទៅគ្រូគ្រូទៅដែរថ្ងៃនោះគ្រូក៏ទៅដែរនេះជារឿងរបស់ជាតិយើងនេះជារឿងមិត្តភូមិរបស់យើងមិនមែនតែរឿងសង្គ្រោះជាតិទេខ្ញុំបាននិយាយហើយដោយអ្នកខ្លះគាត់ទៅវេកញ៉ៃខ្ញុំមិនចង់ទៅវេកញ៉ៃជាមួយគាត់ទេគាត់ថាលោកសំរងស៊ីហ្នឹងធ្វើឲ្យប្រជាជនលំបាកវេទនាបើមិនលំបាកវេទនាស្មើតែមានថ្ងៃស្រួលបើមិនមានលំបាកវេទនាស្មើមានថ្ងៃនឹងរួចខ្លួនពីចិននឹងយន់ឬមួយចង់ធ្វើទីសកលចិនឬមួយចង់ធ្វើទីសកលជូនអាអ្នកកំពុងនិយាយថាលោកសំរងស៊ីខោហ្នឹងវានឹងស្មើតោះចាតែមើលខ្លួនវាមានអីខ្លះសោះវាមានអីខ្លះអញនិយាយថាខ្លួនឯងត្រូវខ្លួនឯងត្រូវអើតមើលប្រវត្តិរកវាមើលអើតមើល background វាមើលវាមានអីហើយចង់វាមេតនីជីវិតរបស់យើងបានទេវាមកតនី16លានអ្នកបានទេបើខ្លួនវាអត់មានអីផងហ្នឹងអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹង6មានឆ្នាំមិនមែនជារឿងលោកអស់លោកសំស៊ីប៉ុន្តែលោកសំស៊ីបានទៅប្រាប់ពិភពលោកឲ្យដឹងអស់អញ្ចឹងថ្ងៃនោះគឺជាថ្ងៃដែលយើងងើបងើបដើម្បីអីពិភពលោកមើលមកយើងអញ្ចឹងមកខ្ញុំថាបងប្អូនត្រូវចូលស្រុកវិញមកពីស្រុកគេទិញសពតបោទៅថៃដោទាំងអស់ដោទាំងអស់គឺទិញមកភ្នំពេញមកសៀមរាបដោទាំងអស់ខ្ញុំសូមប្រកាសបើសិនជាស្នាចិត្តដោទាំងអស់កម្មករនៅថៃចូលស្រុកជាមិនទាន់នៅកវ៉ាល់កវ៉ាល់សៀមរាបនៅកវ៉ាល់ប៉ៃប៉ៃប៉ៃនៅកវ៉ាល់ប៉ៃតុលដែនបើច្រកតើតើធ្វើចឹងបានយើងរំដាស់ចិត្តមិនមែនឈ្នះយួនស្រួលទេបើយើងមិនគិតនោះយើងចាញ់វាយើងអត់ទឹកដីមួយម៉ោងនេះគឺជានីតិចុងក្រោយណាបើចាញ់យកយើងអត់ទឹកដីហើយកូនខ្មែរកូននិយាយត្រូវងើបទូទាំងប្រទេសហ៊ុនសានចាប់និយាយត្រូវខ្ញុំជំរាបមួយទៀតបើងើបទាំងអស់គ្នាបើងើបទាំងអស់គ្នាហ៊ុនសានមិនចាប់ទេប៉ណ្ដឹងហៅអស់នេះប៉ណ្ដឹងអស់នេះប្រឹងសងហ៎ប៉ណ្ដឹងសងបានងើបហើយបើប្រទេសទាំងអស់នេះមិនគិតគូរយើងយើងមានសិទ្ធិប៉ណ្ដឹងម្ដងនេះច្បាប់គឺច្បាប់ប្រទេសណាគ្មានឲ្យលើកលែងដែរប្រទេសណាក៏លើកលែងឲ្យត្រូវសងយើងពីព្រោះប្រជាជនងើបហើយមិនដោះស្រាយយើងឲ្យសងម្ដងអត់មានធ្វើដោយកៅបីណាអត់មានធ្វើទេម្ដងនេះច្បាប់គឺច្បាប់អ្នកណាខុសគឺខុសអត់មានមកដោះស្រាយចោតសនិយាយគ្នាចឹងទេច្បាប់គឺច្បាប់អ្នកណាខុសអ្នកណាខុសមែនទេបងប្អូនអញ្ចឹងនេះខ្ញុំសូមនិយាយម្ដងទៀតយើងត្រូវតែដកពួចក្បាច់ជាតិជាចោលត្រាំទៅបងប្អូនមើលមើលឥឡូវកាត់អីគេចាឥឡូវខ្ញុំសួរបងប្អូនដោយគ្រូបង្រៀនមិញហ្នឹងគាត់ថាយ៉ាងម៉េចទុកឲ្យកូនសិស្សរស់ស្រួលអស់រៀនស្រួលអាចរៀនស្រួលហើយមិញមិនទៅមើលប្រទេសលាវប្រទេសលាវយួនលាវយួនលាវវារៀនស្រួលមែនតាលាវយួនយួនលាវលាវស្រួលអារៀនស្រួលឲ្យគាត់ហ្នឹងប៉ុន្តែយើងចង់និយាយថាគាត់ក៏ត្រូវគំនិតគេដែរថ្ងៃ9វិច្ឆិកាខ្ញុំចង់អំពាវនាវទាំងអស់គ្នាមិនថាក្មេងតូចក្មេងធំកូនសិស្សមកវិទ្យាល័យកូនសិស្សចាទូចតូចទាំងអស់ក្រោយត្រូវតែងើបទាំងអស់គ្នាមិនបាច់ទៅរៀនទេយើងងើបដើម្បីអនាគតយើងងើបដើម្បីអីសំរងស៊ី CNP ស្មើអី On style update យើងមិនអាចជ្រើសរើសកុំនេះបងមើលកាត់មើលមហ៊ុនសែនមើលដាក់គម្រាមសំឡុតកំតិចកំតិចរំលីសង្គ្រោះជាតិចាហើយសំឡាក់ខ្មែរនោះមានអីអ្ហ្មៃអនុវត្តកុំនេះចំតួសួរថាយើងចង់រស់នៅជាមួយកុំនេះទេសួរថាយើងចង់រស់នៅជាមួយនឹងអីគេមិនមែនកុំនេះធម្មតាទេគឺគេយកទឹកដីយើងអញ្ចឹងបានយើងត្រូវជ្រើសរើសហើយពីរហ្នឹងត្រូវជ្រើសរើសហើយសំរងស៊ីគឺស្មើនឹង on style update យើងកុំទៅរើសអា obsolete គឺអារបស់គេលេងប្រើអារបស់ដែរស្មើតោះកុំនេះ style កុំយកមកប្រើទៀតអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងគ្រូក៏គាត់ចង់ងើបដែរគ្រូក៏ចង់ងើបដែរខ្ញុំមិនចង់និយាយនឹងអ្នកវិភាគអ្នកវិភាគខ្លះគាត់មិនអាចជួយយើងបានទេគាត់មិនអាចជួយទឹកដីយើងបានទេពីព្រោះ background គាត់អត់មានអីដែរវាអញ្ចឹងណាអញ្ចឹងរឿងអីគាត់និយាយក៏និយាយទៅវាជាសិទ្ធិរបស់គាត់យើងកំតកំថ្លៃដាច់ខាតកំតតអាយ៉ៃឆាយឆ្លង CVP អ្នកណាឆាយឆ្លង CVP ត្រាំត្រូវខ្មែររាល់ថ្ងៃណែបងប៊ុនរឿនគាត់និយាយត្រូវ
រាល់ថ្ងៃខ្មែរមានបញ្ហាបងប្អូនណាក៏ដឹងបើយើងនិយាយចំទៅបញ្ហារបស់ខ្មែរតែមួយគត់ទេយួនឈ្លានពៀនខ្មែរយួនឈ្លានពៀនខ្មែរនេះគឺជាបញ្ហាធំអញ្ចឹងដើម្បីកុំឲ្យយើងមានបញ្ហាតើតែយើងធ្វើម៉េចងើបដើម្បីកុំឲ្យរស់នៅក្រោមនឹមត្រត្រារបស់យួនចាប់ពីពេលនេះតទៅចា CNR 2 update and upgrade ចាត្រឹមត្រូវចាគេជួយយើងហើយយើងមិនចាប់ដៃគេទេប្រកាសជាធ្លាក់ជ្រុះហើយត្រឹមត្រូវប្រមុនមិឆាយើងងើបទាំងអស់គ្នាដូចខ្ញុំនិយាយចឹងអត់មានងើបធ្វើអីទេគាត់ងើបឈោស្រែកទៀមទាចាគឺទៀមទាតាមរបៀបដើរត្រង់តាមខ្សែពួរលតិប្រជាធិបតេយ្យពេលហ្នឹងហើយដែលអនុវត្តច្បាប់នឹងមកដល់អញ្ចឹងមកខ្ញុំថាហេតុអីបានហ៊ុនសែនភ័យខ្ញុំវិលថយក្រោយបន្តិចចាហេតុអីបានហ៊ុនសែនគាត់ភ័យហេតុអីបានហ៊ុនសែនតាមច្បាប់ហ៎គាត់តាលោកសំស៊ីជាអ្នកតោអញ្ចឹងគាត់ត្រូវតែចាប់លោកសំស៊ីដាក់គុកមែនទេប៉ុន្តែគាត់អត់ហ៊ានចាប់មូលហេតុអីបើគាត់អត់ហ៊ានចាប់មានន័យយ៉ាងម៉េចមានន័យថាលោកសំស៊ីមិនមែនអ្នកតោបានន័យថាលោកសំស៊ីគឺជាអ្នកលទ្ធិប្រជាធិបតេយ្យបានន័យថាលោកសំស៊ីគឺជាមេបកប្រឆាំងអញ្ចឹងគាត់ហ៊ានចាប់ទេបើគាត់ចាប់បានន័យថាគាត់ជាប់ចោតគឺគេចាប់ទៅ ICC អញ្ចឹងគាត់ធ្វើម៉េចពីព្រោះគាត់ដឹងថាលោកសំស៊ីមកលើកនេះគឺមកទៀមទានៅអ្វីដែលបាត់បង់ចាមកទៀមទាឲ្យខ្មែរមានសេរីភាពកុំឲ្យហ៊ុនសែនដែលជាមនុស្សក្បត់ជាតិក្បត់ទឹកដីហ្នឹងលក់គេថាចាប់គម្រាមយើងទាំងអស់គ្នាអញ្ចឹងគាត់មកដើម្បីអញ្ចឹងដល់អញ្ចឹងភ័យគាត់ភ័យគាត់មកទៀមទារបស់ហ្នឹងបងប្អូនគិតមើលមើលបើសិនជាគាត់មានតុំហ្នឹងត្រូវចាប់គាត់ដាក់គុកសិនប៉ុន្តែឥឡូវខ្លាចដល់លោកសំស៊ីគាត់ស្រែកថាត្រូវតែមកត្រូវមកបិទច្រកនោះបានយ៉ាងម៉េចបានន័យថាខ្មែរឈ្នះហើយខ្មែរឈ្នះហើយឬក៏មិនដឹងខ្លួនដាក់ឈ្នះទៀតខ្ញុំសូមនិយាយម្ដងទៀតខ្មែរឈ្នះហើយបងប្អូនខ្មែរឈ្នះហើយគ្រាន់តែយើងអត់ទាន់ទទួលជ័យជំនះនៅយើងអត់ទាន់បានស្គាល់ជ័យជំនះរបស់ខ្លួនធៀបប៉ិតខ្មែរឈ្នះហើយឈ្នះអូតូម៉ាទិកឈ្នះដោយស្វ័យប្រវត្តិឈ្នះដោយក្បួនលទ្ធិប្រជាធិបតេយ្យឈ្នះដោយច្បាប់23ដុល្លារអត់មានអ្នកណាគេយកកំភ្លើងយកអាវុធយកបារាយកអ្វីៗមកបិទបានទីអ្នកណាប្រាអាវុធអ្នកនោះនឹងចាប់ទៅ ICC អ្នកណាប្រាអាវុធអ្នកនោះឯងដែលអន្តរជាតិអាមេរិកគេចាប់អញ្ចឹងឲ្យបានដូចចំនួនហ៊ុនសំបាច់ពេលរំលីសម្ដេចក្រុងព្រះទៅហៅអាភុនភាពទិញអាភុនភាពតាអាភុនភាពហ្នឹងចាវាថាបិចវាថាវានឹងគឺត្រូវបានទទួលបញ្ជាពីសម្ដេចក្រុងព្រះជាកំតិកហ៊ុនសែនកំតិករដ្ឋាភិបាលនោះបានន័យថាអ្នកណាប្រាវុធអ្នកណាប្រាកំភ្លើងគេចោទថាអ្នកហ្នឹងអញ្ចឹងមិនសង្គ្រោះជាអត់មានអាវុធសង្គ្រោះជាអត់មានកំភ្លើងសូម្បីតែប្រទេសជាច្រើនក៏និយាយដែរសង្គ្រោះជាតិមកនេះមកទាមទារលទ្ធិប្រជាធិបតេយ្យមកដើម្បីសេរីភាពទេដើរតាមលទ្ធិប្រជាធិបតេយ្យគាត់មិនមែនជាបរទេសផ្សេងនៅអាមេរិកាំងឬក៏នៅដូចចិនដូចយួនដែលមកឈ្លានពានទឹកដីយើងទេអញ្ចឹងមកខ្ញុំចង់ប្រាប់ថាហ៊ុនសែនចាញ់ហើយនៅតែយើងសួរខ្លួនឯងថាចង់ញ៉ាំបកងទេចង់បានប្រាក់ខែខ្ពស់ទេចង់បានលុយដុល្លារទេបើចង់អ្នកលទ្ធិប្រជាតបតៃគេថាម៉េចចេញទៅក្រៅចេញទៅក្រៅយើងត្រូវការបើចេញទៅនិយាយដោយពាក្យដុកទ័រម៉ាទីនលូទឹកគីងនិយាយថាម៉េច We come here can I check លោកដុកទ័រគាត់និយាយនៅកន្លែងអាជើងតសកន្លែងលោកអាប្រាហាំលីនកុនចាគឺកន្លែងPresident អាប្រាហាំលីនកុន We come here can I check that was written long ago គេនិយាយចឹងយើងចាញ់តែក្រៅយើងសាច់ថាម៉េចយើងមកទទួលលុយរបស់យើងដែលអន្តរជាតិឲ្យយើងតាំងពីឆ្នាំ93ស្រែកទៅស្រែកទៅអានឹងហើយដែលខ្ញុំប្រាប់បងប្អូនថាយើងនៅតែថ្ងៃទៅយកចិត្តជំនះទេធៀបប៉ិតឈ្នះហើយហេតុអីបានយួនវានៅតែមិនព្រមដាស់ថយក្រោយហេតុអីបានជន់សែនមិនព្រមដាស់ថយក្រោយដូចខ្ញុំនិយាយចឹងយួនវាគិតថាខ្មែរកំសាយួនវាគិតថាខ្មែរនោះម៉ែអាកំសានៅពេលដែលអន្តរជាតិជួយយើងហើយមិនហ៊ានងើបនៅពេលដែលវាមិនហ៊ានប្រើក្របមិនហ៊ានងើបខ្មែរគឺជាខ្មែរខ្លាចគម្រាមយួននឹងហើយវាមើងងាយយើងប្រមុំមេឆាបញ្ចប់ឲ្យគេមើងងាយទៅប្រមុំមេឆា
ដែលលើនេះទឹកដីទាំងមូលបានតែលើដៃយូនដោយសារតែគេគំរាមមកមើលនឹងទេចំនួនខ្មែរក្រហមសូមបីតែប្រជាជនខ្មែរចំនួននោះដែលគាត់មិនទាន់ស្លាប់អស់នោះគាត់មិនដែលខ្លាចទេប៉ុន្តែដោយសារពេលវេលានោះវាបិទអស់ប្រតិកគេអត់បានដឹងអត់បានឮអត់បានឮសម្រែករបស់យើងតែឥឡូវនេះពោពេញទៅដោយភ្លឺពន្លឺវាឮដល់គេគ្រប់ពេលវេលា every minute គេឮជំនន់ខាងកោមកមើលកើតមើលប៉ុណ្ណឹងគាត់នៅតែខ្លាចទៀតចុះយើងរឿងអីយើងមិនងើបអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថា9មិថុនាយើងងើបនេះណាមិនមែនងើបឯកោទេពិភពលោកនៅជាមួយយើងបើពិភពលោកនៅជាមួយយើងយើងមានច្បាប់យើងកាន់ច្បាប់បើបងប្អូនខ្លាចបងប្អូនកាន់ច្បាប់នឹងងើបខ្ញុំចោទចាក់ថាអ្នកណាក៏ហ៊ានដែរខ្ញុំបានប្រាប់បងប្អូនថាម៉េចនៅលើក្បាលហ៊ុនសែនគឺអាមេរិកអង់គ្លេសបារាំងប្រទេសជាច្រើនហ៊ុនសែនគ្រាន់តែជាបុគ្គលមួយគឺជាបុគ្គលតំណាងឯងអត់មានសិទ្ធិសម្លាប់កំទេចទេនាយករដ្ឋមន្ត្រីគេធ្វើម៉េចគេឲ្យមកធ្វើតំណាងទាហានគេឲ្យធ្វើម៉េចការពារបរដ្ឋកសួងមកទៅការពារបរដ្ឋលទ្ធិប្រជាតតាំងគេមានច្បាប់អញ្ចឹងគេមានច្បាប់អញ្ចឹងគ្មាននាយករដ្ឋមន្ត្រីឯណាគ្មានប្រេសដិនឯណាបញ្ជាតបបាញ់ប្រជាជនទេអត់ដែលមានអត់ដែលមានទេលើពិភពលោកនេះអ្នកប្រតិកម្មលទ្ធិប្រជាតតៃអត់ដែលមាននាយករដ្ឋមន្ត្រីបញ្ជាបាញ់ទេបើបាញ់គេចាប់អ្នកនឹងភ្លាមទោះបីអ្នកឯងធំប៉ុនសហរដ្ឋអាមេរិកក៏គេចាប់ដែរអញ្ចឹងមកខ្ញុំថាបងប្អូន6មិថុនាយើងត្រូវតែបង្ហាញឲ្យយូនកុំឲ្យវាមើងងាយបងមើលកាត់មើលមកបើយើងមិនងើបចាញ់ស្រលហ្មងចាញ់នឹងចាញ់ដោយអាម៉ាស់ទៀតយូនថាកាត់ទៅខ្មែរភ្លើមែនអញក៏តែគម្រាមសោះវារៀនងើបអញក៏ថាកំតិចសោះវារៀនងើបវាភ្លើចឹងបើអញយកទឹកដីវាមានច្បាប់ថាអាណាធ្វើអីវាកើតអញនៅស្រុកអញអញទៅធ្វើអីនៅស្រុកខ្មែរអាមេរិកនៅពេញស្រុកខ្មែរទួតបារាំងអូស្ត្រាលីអង់គ្លេសពេញស្រុកខ្មែរបើសិនជាអញទៅធ្វើអីអញមិនភ្លើសោះណាអញ្ចឹងមកខ្ញុំចង់ប្រាប់ថាបើបងប្អូនណាមិនងើបយូនស៊ីដាច់សំមកយូនស៊ីដាច់សំមកខ្ញុំសួរបើធ្វើតបខ្ញុំមិនយកទេអាតបអស់ហ្នឹងយកទៅហ្នឹងហើយអត់មានតែធ្វើអីសោះគ្រាន់តែប្រើអំណាចបរិទ្ធស្រែកតែមួយមុខសុទ្ធតែមានប្រាក់ខែខ្ពស់សុទ្ធតែមានវិឡានៅខ្ញុំសួរបងប្អូនកម្មករសួរក្មួយក្មួយកម្មករពេលទៅធ្វើការសុំគេឡើង5ដុល្លារសុំគេឡើង10ដុល្លារសួរថា10ដុល្លារ5ដុល្លារទិញអីបានរស់បានទេរស់បានទេអា10ដុល្លារ5ដុល្លារនោះត្រូវរស់1000ដុល្លារឡើងទៅត្រូវឲ្យកូនរៀនបានដោយសាររដ្ឋមើលការខុសត្រូវណាណាមិនកាំងចឹងមិនទីពេលត្រូវការមើលការខុសត្រូវទៀតហើយរដ្ឋនឹងត្រូវតំណាក់តំណងឲ្យកូនកូនក្មួយទាំងអស់ទៅរៀនអាមេរិកកាំងទៀតអាហ្នឹងបានយើងអាចរស់បានដែលមានកិត្តិយសតទៅទៀតមិនមែនបាន100ដុល្លារយីពីគប់សពអស់លេង1000ដុល្លារឲ្យត្រូវមើលការខុសត្រូវទៀតរដ្ឋត្រូវមើលការខុសត្រូវទៀតណាអាហ្នឹងតែខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងអញ្ចឹងមកខ្ញុំថាបើយើងមិនងើបយូនសើចងាប់យើងមានលភវិតដុល្លារយុទ្ធជនបងប្អូនខ្មែរច្រើនណាស់សុខចិត្តស្លាប់ប្រោះនេះចុះបើមានអានេះហើយចាញ់យូនទៀតគាត់ស្លាប់ទៅគាត់ស្មាតោះគាត់បិទភ្នែកអត់ចិត្តទេគាត់ថាបើដឹងថាភ្លើយ៉ាងហ្នឹងអញទៅងាប់ឯងបើដឹងភ្លើអាចទៅនៅអាមេរិកយុទ្ធជនច្រើនណាស់ណាមុននឹងបានមកអាមេរិកស្លាប់នៅជ័យដើមពេញស្លាប់បាញ់ជាមួយខ្មាំងយូនត្រង់បាន23ដុល្លារបាញ់វាឡើងបើកៅទៅបាន23ដុល្លារអញ្ចឹងមកខ្ញុំចង់ប្រាប់ថាបើយើងមិនងើបស្មាតោះអ្នកដែលស្លាប់ក៏ថាដឹងចឹងថ្ងៃនោះអញខ្ជិលទៅងាប់បើភ្លើដល់ថាដឹងហើយខ្ញុំប្រាប់បងប្អូនកុំនេះឈ្នះដោយសារអីកុំរៀមពាក្យថាកុំនេះកុំរៀមប៉ុន្តែសេរីគេមានអីមកច្បាប់យើងជាអ្នកសេរីមិនតែយើងទៅស្លាប់គេកំរាមព្រោះយើងជាអ្នកសេរីយើងជាអ្នកលទ្ធិប្រជាតតៃដល់ខ្ញុំចឹង live facebook និយាយសពនិយាយគ្រប់បងប្អូនសួរថាប្រកាសជាមានអ្នកធ្វើទុកបុកម្នេញខ្ញុំខ្ញុំអត់ខ្លាចទៅសារអីខ្ញុំនិយាយរឿងច្បាប់
ច្បាប់ច្បាប់ច្បាប់អ្នកលទ្ធិប្រជាធិបតេយ្យគេនិយាយរឿងច្បាប់អ្នកកុម្មុយនីសគេនិយាយរឿងគំរាមបើបងប្អូនស្លាប់ការគំរាមបើន័យថាបងប្អូនទទួលស្គាល់ថាបងប្អូនកំពុងរស់នៅមួយកុម្មុយនីសបើន័យថាបងប្អូនមិនមែនអ្នកសេរីទេមិនមែនអ្នកលទ្ធិប្រជាធិបតេយ្យទេហើយបងប្អូនកំពុងតែចង់រស់នៅមួយកុម្មុយនីសបើរស់នៅមួយកុម្មុយនីសបានន័យថាងប់អត់ហើយពីព្រោះយើងមិនកុម្មុយនីសធម្មតាទេទាសករកុម្មុយនីសទាសករកុម្មុយនីសបើកុម្មុយនីសចាំតួវិញមិនអីទាសករកុម្មុយនីសបងប្អូនស្គាល់ទាសករកុម្មុយនីសខ្ញុំសូមនិយាយដាច់ចុងក្រោយហ្មងហ៊ុនសែនចាញ់ហើយយួនចាញ់ហើយចិនចាញ់ហើយចាញ់ដោយសារនេះអានេះដែលធ្វើឲ្យបងប្អូនងើបឈរស្រ័យបានបាននេះបើបងប្អូនងើបឈរបងប្អូនអត់ងើបសួរអានេះមានន័យដែរ23ដុល្លារបងប្អូនថាម៉េចហ៊ុនសែនថា23ដុល្លារងាប់អត់បងប្អូនអត់ងើបវាងាប់មែនតែបងប្អូនងើបវាអត់ងាប់សួរថាបងប្អូនស្រាប់ហ៊ុនសែននេះស្រាប់ហ៊ុនសែនបានតើងាប់អត់ទឹកដីប្រាក់ខែទាបទីសកលកុំមុនីអត់មានអនាគតហាបងប្អូនគេចង់មកនៅអាមេរិកគេសួរថាអាមេរិកឯណាយកខ្មែរមកមកប្រទេសចឹងគេមិនអាចយកបានទេបងប្អូនមើលសួរថៃមកថៃមានចង់មកអាមេរិកទេអត់ទេពីព្រោះហេតុអីថៃសបោសបាយថៃមានប្រាក់ខែខ្ពស់ថៃមានលទ្ធិប្រជាតបតៃថៃគ្រប់សិទ្ធិសេរីប្រជាជនគេអញ្ចឹងមកថៃមានអញ្ចឹងមកថៃអត់ចង់មកអាមេរិកពួកខ្ញុំនេះមិនមែនចង់មកអាមេរិកទេដោយសារតែប្រទេសខ្មែរអត់មានលទ្ធិប្រជាតបតៃអញ្ចឹងយើងត្រូវមើលគេមើលឯងដែលសេះ read my lip កុំចាំមិនគេអញ្ចឹងប្រទេសគេមិនអាចចម្លត់ហ៊ុនសែនបានទេគេឲ្យអំណាចពលរដ្ឋ23ដុល្លារគេឲ្យអំណាចពលរដ្ឋបងប្អូនឲ្យប្រទេសគេទៅសម្លត់បងប្អូនគេនឹងគេសម្លត់ប៉ុណ្ណាក៏តសែនអត់ដើរទៅក្រោយគេសម្លត់ប៉ុណ្ណាក៏ដើរទៅក្រោយគេសម្លត់បានចង់ថាគេបិទទាំងអស់ហើយងាប់នៅណាគេងាប់យើងដែរងាប់នៅណាងាប់យើងហ៎ដែលលើគេថាច្បាច់កូនសែនងាប់ទាំងយើងដែរបើមិនងាប់យើងមិនទឹកដីយួនវិស៊ីដាច់បើមិនងាប់យើងមិនយួនចិនវិស៊ីដាច់បំណងវិស៊ីដីម្នាក់ដែលជួបបួនរឿនមិនគាត់និយាយត្រូវបញ្ហារាល់ថ្ងៃគឺបញ្ហាតែមួយទេយួនស៊ីដីខ្មែរគុណលឹះដែលយើងឆ្លោះគ្នាដែលយើងវេទនាដែលយើងប្រាត់ប្រាស់យួនស៊ីដីខ្មែរបើគ្មានយួនស៊ីដីខ្មែរទេណាយើងមិនវេទនាចឹងទេអញ្ចឹងមកខ្ញុំថាម៉េចបើយើងទុកឲ្យអន្តរជាតិធ្វើការគេបិទចង់កើងាប់ឯណាងាប់យើងហើយបងងាប់យើងតឡៃវាមិនត្រូវបានយូនអញ្ចឹងមកខ្ញុំថាបើយើងមិនងើបយូនវិស៊ីដៃដាច់បើវិស៊ីដៃដាច់យើងចាប់អញ្ចឹងមកខ្ញុំថាងើបដើម្បីនេះឲ្យប្រទេសទាំងនោះមកដោះស្រាយយើងងើបដើម្បីប្រទេសនេះមកគិតគូរសារឡើងវិញបើសិនជាប្រជាជនខ្មែរងើបកាន់អានេះទៅខ្ញុំបាននិយាយឲ្យកាន់23ដុល្លារកាន់ទុងជាតិអាមេរិកាំងកាន់ទងជាតិអង់គ្លេសបងប្អូនមិនបាច់ដល់កាន់ទងជាតិទេបងប្អូនធ្វើរុកដូចទងជាតិទៅនៅក្នុងអាអ៊ីនធឺណិតទៅចាគេអាចព្រីនចេញទងជាតិមកដែរកាន់កណ្ដាទងជាតិណែចាកាន់កណ្ដាទងជាតិពេលអាចទងជាតិពេលអាចទងជាតិអង់គ្លេសពេលអាចទងជាតិបារាំងចាដាក់ឲ្យទងជាតិនៅពីមុខកាន់ឲ្យទងជាតិអាសេសអ23ដុល្លារបើមិនទេនេះពួយឲ្យទងជាតិគ្រប់មុខអាសេសថា23ដុល្លារអានឹងអត់មានអាធ្វើអីបានទេមានន័យថាម៉េចយើងឲ្យភ្លើងគៀវអាមេរិកាំងមកជួយយើងឲ្យភ្លើងគៀវប្រទេសទាំងនោះមកជួយបានន័យថាខ្មែរចេះច្បាប់រាល់ថ្ងៃយួនភ័យអត្រង់ហ្នឹងយើងអ្នកលទ្ធិប្រជាធិបតេយ្យកុំនិយាយរឿងគំរាមដាក់យើងពីព្រោះយើងអត់ស្គាល់គំរាមទេព្រោះយើងមិនមែនកុម្មុយនីសកុម្មុយនីសកូនចៅវាទៅមេវាគំរាមហេតុអីបានមនុស្សកុម្មុយនីសនិងមនុស្សសេរីមនុស្សសេរីឆ្លាតជាងមនុស្សកុម្មុយនីសពីព្រោះមនុស្សកុម្មុយនីសវាគំរាមមនុស្សសេរីវាគំរាមដល់ចឹងមនុស្សសេរីឆ្លាតជាងមនុស្សកុម្មុយនីសល្ងង់ជាងអញ្ចឹងមនុស្សកុម្មុយនីសតែងតែបញ្ជូនមនុស្សឲ្យមករៀនប្រទេសសេរីរៀនប៉ុណ្ណាក៏នៅតែចាញ់អាប្រទេសសេរីរៀនរាប់រយឆ្នាំក៏មិនដឹងតែល្ងង់ជាងសេរីពីព្រោះមនុស្សកុម្មុយនីសវាគំរាមអញ្ចឹងបើអូនសានគំរាមយើងនោះបានឯគាត់កុម្មុយនីសអញ្ចឹងយើងជាអ្នកសេរីអ្នកកុម្មុយនីសសេរីបើអ្នកសេរីកុំខ្វះកុម្មុយនីសកុំខ្វះការគំរាមយើងនិយាយពីរឿងច្បាប់យល់ហើយណាបងប្អូនយើងនិយាយពីរឿងច្បាប់ប្រមុនវិជ្ជាយើងស្ដាប់អ្នកឯងទេយើងស្ដាប់ច្បាប់ប្រមុនវិជ្ជាចាត់គ្រប់បុគ្គលណាទេ
ចង់អាបកគលណាក៏គ្រប់ឯងគ្រប់បកគលកាន់ច្បាស់បកគលណាកាន់ច្បាស់យើងគ្រប់បកគលណាមិនកាន់ច្បាស់អត់គ្រប់អានឹងកើប្រទេសមានច្បាស់មែនទេបងប្អូនអញ្ចឹងលកក្បាលបើបលិះក្រោយទៀនក្រោយខ្ញុំក៏អាចកាន់អញ្ចឹងបាញ់ខ្ញុំណាស់ខ្ញុំក៏មិនកាន់អញ្ចឹងគម្រាមខ្ញុំណាស់ខ្ញុំក៏អាចកាន់ប៉ុណ្្នឹងអីគេកំទេចខ្ញុំណាស់អញ្ចឹងបានន័យថាអ្នកឯងទៅចាប់កុំមុនខ្ញុំពីព្រោះអ្នកឯងអត់ចេះច្បាស់អ្នកឯងមានកាន់ច្បាស់បានន័យថាអ្នកឯងកុំនេះប្រទេសខ្មែរអត់មានកុំនេះទីទេបើបកគលណាឆ្លៀតឆ្លៀតធ្វើកុំនេះបកគលនឹងត្រូវទៅចាប់គេបានប្រកាសរួចហើយប្រទេសខ្មែរគឺលែងកំទេចបំផ្លាញបាញ់សន្តិភាពហើយ23ដុល្លារនិយាយគ្នាបោះឆ្នោតជ្រើសរើសដោយអំណាចពលរដ្ឋអញ្ចឹងនិយាយជាអំណាចពលរដ្ឋយើងជាអំណាចពលរដ្ឋណាបងប្អូនចាសូមចាខ្ញុំសូមនិយាយដល់ដែរដែរនិយាយចំទៅចាខ្ញុំចូលមិនតិចទីចាខ្ញុំសូមចូលកន្លែងនេះតិចចាចាខ្ញុំនឹងត្រឡប់មកវិញចាម្ដងនេះណាខ្ញុំនិយាយដល់ដែរចាំចូលព័ត៌មាននេះទូទាំងរាជាណាចក្រកម្ពុជាកម្មករពលករកសិករចាយុវជនកូនសិស្សចាមន្ត្រីរាជការចាកងទ័ពកងរាជអាវុធហានប៉ូលីសចាបងប្អូនខ្មែរទាំងអស់យើងមានថ្ងៃនឹងមួយទៀមទាទឹកដីយើងមកវិញទៀមទាឈប់ធ្វើទីសកលយួនទីសកលចិនហ៊ុនសែនមួយថ្ងៃទៅមួយថ្ងៃអនុវត្តនីតិវិធីតែធ្វើបំពេញថែមបំពេញថែមកាត់ទឹកដីយើងទៅឲ្យគេនោះគ្រាន់តែជារឿងបោកប្រាស់ទេភេទប៉ັດគឺប្រមោទាំងមូលហើយយកទាំងមូលហើយចាអញ្ចឹងមកថ្ងៃនេះគឺយើងអាចទៀមទាសេរីភាពទៀមទាទឹកដីសួរថាមាននិន្នាការខ្មែរណាដែលសុខចិត្តប្រគល់ទឹកដីនេះទៅឲ្យយួនអញ្ចឹងមកខ្ញុំថា9មេឆាគឺជារឿងរបស់ខ្មែរមិនមែនត្រឹមតែរឿងសង្គ្រោះជាតិទេគ្រាន់តែសង្គ្រោះជាតិតំណាងប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យដែលគេរំលាយបករបស់គាត់គាត់ត្រូវតវ៉ានេះគឺជាកាតព្វកិច្ចរបស់សង្គ្រោះជាតិកាតព្វកិច្ចរបស់យើងគឺបាត់បង់ទឹកដីយើងមិនអាចបាត់ខ្លាចទៅជាទៀតទីសកលគេទេយើងមិនអាចបាត់ទឹកដីនៅពេលដែលយើងមាន23ដុល្លារទេបើគ្មាន23ដុល្លារបាត់នៅក្រាន់បាអាមាន23ដុល្លារដាច់ខាត់មិនឲ្យបាត់ប៉ុន្តែបើយើងមាន23ដុល្លារខ្ញុំសួរបងប្អូនមាន23ដុល្លារបងប្អូនអត់តែប្រដឹងគេសួរនារាគេជួយបងប្អូនអង្គុយចាំតែនឹងឯងអោបងឲ្យអង្គុយទៅគេយកមីមកឲ្យហើយចំណែនគ្នាទៅប្រចាំគ្នាទៅគេយកមីមកដងទៅមកឲ្យគេយកសេរីភាពមកឲ្យចាបើថាចូលទៅប្រទេសគេប្រទេសខ្លះអត់មាន23ដុល្លារគ្នាទៅប្រឈមមុខគ្រប់បែបយ៉ាងប្រឈមមុខនៅរដ្ឋអាក្រោះអារដ្ឋក្រោះប្រឈមមុខមួយកាភ្លើងប៉ុន្តែយើងមាន23ដុល្លារអត់មានអ្នកណាគេធ្វើអីបានទេពីព្រោះហេតុអីបានហ៊ុនសែនហ៊ានប្រើកម្លាំងបាយហេតុអីសង្គ្រោះជាតិអត់មានកាំភ្លើងពិភពលោកដឹងគ្រប់គ្នាថាសង្គ្រោះជាតិអត់មានអាវុធពិភពលោកដឹងគ្រប់គ្នាថាប្រជាជនខ្មែរអត់មានអាវុធអញ្ចឹងបានកុំមុនីវាពិបាកធ្វើស៊ីកុំមុនីវាចាញ់អាត្រង់ហ្នឹងអញ្ចឹងមកខ្ញុំថាបើយើងមាន23ដុល្លារយើងត្រូវបានមាសប្រាក់យើងត្រូវបានប្រាក់ខែខ្ពស់យើងត្រូវឲ្យកូនទៅរៀនអាមេរិកម៉េចអង្គុយស្ងៀមចឹងអូខេតាមករៀនឥឡូវខ្ញុំសួរមុននឹងខ្ញុំមកអាមេរិកខ្ញុំត្រូវធ្វើពាក្យខ្ញុំរត់ចេញរត់ចោលខ្ញុំត្រូវប្រឈមមុខគ្រប់បែបយ៉ាងធ្វើខុសធ្វើត្រូវអ្នកខ្លះធ្វើមិនបានមកទៀតមិនស្រួលតេតេបានមកណាចុះអានេះស្រួលស្រួលជាងមុនស្រួលជាងមុនណាពីព្រោះហេតុអីពីព្រោះហេតុអីប្រទេសយើងជឿនលឿនពេលណាដឹកនាំដោយសង្គ្រោះជាតិដឹកនាំដោយលទ្ធិប្រជាធិបតេយ្យពោពេញទៅដោយសេរីភាពពោពេញដោយគ្រោះក្បាលចឹងអាមេរិកយកលឿនណាអាមេរិកគេមិនចង់យកយើងទេអើពីព្រោះយើងអត់មានចេះយើងអត់មានចំណេះយើងខុសក្បាលយើងវានៅខ្មែរតើវាអត់តន់ដាល់គេអត់ចង់យកចូលទេអាមេរិកខ្ញុំប្រាប់បងប្អូនមួយបើបងប្អូនប្រកែមែនណាវាមិនត្រឹមយកមកវាទិញមកទៀតពីពិភពលោកទាំងមូលអាមេរិកដើរទិញអ្នកណាប្រកែវាដើរទិញចូលមែនត្រឹមតែបណ្ដោះប្រជាជនវាអត់ចេះដឹងទេវាដើរទិញអ្នកប្រកែចូលទៀតហើយចូលបើយើងប្រកែឈាមខ្មែរក៏មើងងាយណាឈាមខ្មែរគឺជាឈាមបកាណាពិភពលោកពីមុនមកខ្មែរមិនមែនធម្មតាទេអាណាចក្រធំណាល្បីល្បាញរន្ទឺណាអញ្ចឹងឈាមយើងមិនមែនអន់ទេឲ្យតែដឹកនាំទលំទលាយបើកសិទ្ធិសេរីភាពមានស្តង់ដារជីវិតស្តង់ដារសាលារៀនខ្ញុំប្រាប់ហ៎កុំថាឲ្យយើងមកគេទិញមកទេ
គេเอาលុយមករៀពីពុបលោកគេអញ្ចឹងគេទិញមនុស្សចេះដឹងចូលគេមិនត្រឹមតែអញ្ជើញចូលគេទិញឲ្យលុយយើងទៅមកទៀតរាប់លានដុល្លារអ្នកបកាយមួយគេឲ្យលុយរាប់រយលានដុល្លារអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងឲ្យច្បាស់យើងត្រូវតែបដូរនៅពេលនេះយើងត្រូវតែយកអីគេយកវាសនាយើងមកវិញពីព្រោះដែលខ្ញុំនិយាយចឹងអាមេរិកមិនត្រឹមតែយកយើងមកបងប្អូនដែរអីអាមេរិកមកយកយើងស្រួលម្លេះយកយើងស្រួលម្លេះបងប្អូនអត់យល់ទេអាមេរិកមិនត្រឹមតែអញ្ជើញអ្នកបកែទិញទៀតឲ្យលុយទៀតហាប់ហើយលានដុល្លារហាប់ហើយលានដុល្លារខ្ញុំប្រាប់បងប្អូនអញ្ចឹងមកមកអត់យល់បងប្អូនជាច្រើនក៏អត់តន់យល់ខ្ញុំសូមនិយាយកន្លែងនេះមួយចាដើម្បីឲ្យបងប្អូនយល់កន្លែងនេះថ្ងៃទី4ខែ11ខែវិច្ឆិកា2019អាមេរិកព្រមបើកទ្វារសម្រាប់ថ្ងៃចរចារឿងគម្រោងកាត់ប្រព័ន្ធអនុគ្រោះពន្ធ GSP ថ្ងៃទី4អាមេរិកព្រមចាព្រមចរចាមួយថ្ងៃខ្ញុំបានបងប្អូនឲ្យថាត្រៀមឲ្យលឿនត្រៀមមកលឿនកុំចាំដល់ពេលនោះទៅខ្លាចដល់ពេលខ្លាំងយើងចង់ឲ្យប្រជាជនខ្មែរនៅច្រកយើងច្រើនជាងពីព្រោះយើងអត់មានទៀមទាលទ្ធិប្រជាធិបតេយ្យនៅថៃទេអត់តែខ្មែរបើកច្រកលោកសំស៊ីចូលងាយយើងត្រូវមានគុណលើបើខ្ញុំមិននិយាយអស់បើអួតខ្លួនឯងក៏បានដែរបើខ្ញុំមិនឆ្លាតមិនមែនហ៊ុនសែនមកវាយខ្ញុំរាល់ថ្ងៃមិនមែនហ៊ុនសែនជួលមនុស្សច្រើនមកជេរខ្ញុំតែជេរទៅវាអត់ណៃពួកខ្ញុំអត់ត If they go low we go high បើគេអវិជ្ជាយើងក៏អវិជ្ជាជាមួយគេយើងជាអ្នកឈ្នះយើងមិនមែនជាអ្នកចាញ់សូមមកមុនសៀកកន្លែងនេះសំខាន់បន្តិចមកស្ដាប់ Facebook មកចំណេញមិនមែនមកស្ដាប់គេថាតទៅតមកអាចអាយ៉ៃឆ្លើយឆ្លងអានោះហ៊ុនសែនតាគាត់វាបង្កើតពីក្រុមហ្នឹងអាក្រុមមួយថាក្រុមអវិជ្ជមានក្រុមមួយទៀតក្រុមវិជ្ជមានអាយ៉ៃឆ្លើយឆ្លងហ៊ុនសែនណាឥឡូវខ្ញុំសូមអានតែបន្តិចទៀតបងប្អូននឹងបានដំណឹងពិសេសថៃគាត់ជាប្រទេសឆ្លាតបើមិនឆ្លាតតែមានបងប្អូនគិតមើលស្ដេចថៃនៅលើពិភពលោកស្ដេចណាមានស្ដេចថៃឆ្លាតយើងឃើញមើលគេគេមានមិនមានដោយសារលេលើទេមានដោយសារឆ្លាតហើយចាស់យើងចង់ដើរមួយអ្នកលេលើចង់កោឯងប្រកបចេះដើរមួយអ្នកឆ្លាតប្រកបស្រាប់អ្នកឆ្លាតប្រកបចេះមើលអ្នកឆ្លាតព្រោះចង់មានមនុស្សយើងថាការមានបានមិនមានមុខក្រណាមានមុខឮទេតាក្រមានមុខមានមិនដែរមានមិនមានមុខរាល់ថ្ងៃគេមើលងាយយើងដោយសារយើងក្រអញ្ចឹងយើងត្រូវធ្វើខ្លួនឲ្យទៅជាអ្នកមានកម្មករខ្មែរគេមើលងាយដោយសារក្រនៅប្រទេសឡាទីនវិជាតបតៃកម្មករហៅអ្នកមានកសិករហៅមីលេនៀសេថៃមិនមែននៅខ្មែរយើងកសិករលហាមកម្មករលហាមអ្នកលក់ដូរលហាមនៅស្រុកគេអ្នកលក់ដូរបបោអ្នកលក់អីគេហៅអ្នក business អ្នកមានកម្មករហៅអ្នកធ្វើការហ្នឹងអ្នកមានអ្នកវើកអ្នកមានតែមើលតែកម្មករស្រុកគេខ្លះគាត់អាចទិញផ្ទះគាត់នៅខុនដូគាត់ជីសាមាក់ស្ដេះ100,000ដុល្លារអាខ្លះគាត់រីថាគាត់ទិញវិឡានៅពេលមានដូចគ្នាចាលោកតាតាគាត់អត់ចង់ទៅធ្វើការគាត់នៅផ្ទះក៏គាត់បានលុយរត់ឲ្យនេះវាខុសគ្នាត្រង់ហ្នឹងអញ្ចឹងមកខ្ញុំថាយើងត្រូវតែធ្វើខ្លួនឲ្យខ្លាចជាអ្នកមានបានគេអត់មើងងាយតាក៏គេមើងងាយចេះការប៉ັດថៃហើយដល់បានមិនមានវាឆ្លាតស្ដេចតែមានជាងគេស្ដេចថៃអ្នកចូលសាច់រឿងអានោះណាណាខ្ញុំប្រាប់បងប្អូនថាឲ្យមកខ្មែរជាមិនទាន់អ្នកស្រុកគេតេតងខ្ញុំខ្ញុំមិនដែរឲ្យទៅថៃទេខ្ញុំប្រាប់ខ្ញុំឲ្យទៅខ្មែរអ្នកស្រុកខ្លាំងក៏ដោយតាប់ចូលខ្ញុំទៅខ្មែរទៅខ្មែរតែនិយាយឡើងខាងក្រៅអត់និយាយអ្នកណាក៏ទំនាក់ទំនងមួយនិយាយឡើងគឺសុទ្ធតែខ្លាចជាអ្នកស្រាជាតិប៉ិតប្រកបខ្ញុំគឺអញ្ចឹងឯងខ្ញុំនិយាយឡើងគឺអញ្ចឹងឯងគេអ្នករាប់អានខ្ញុំដោយសារតែគេឃើញរបៀបនិយាយរបៀបកាត់គូបងយើងមិនទៅទៀមទាសេរីពីថៃណាយើងទៅទៀមទាពីខ្មែរបងប្អូនសាមញ្ញបងប្អូនតែស្រុកខ្មែរមកសេរីណាចុះទៅស្រុកថៃរកអីទៀតទៅរកអីទិញសំបុត្របោះទៅរកអីថៃគេមានសេរីភាពហើយមិនចង់ទៅទៀមទាសេរីភាពនៅថៃកម្មករនៅខ្មែរក៏ដល់នៅថៃក៏ដល់ត្រូវមកវិញមកទាំងអស់អ្នកណានៅថៃចូលឲ្យតាន់ចូលឲ្យតាន់ទៅវិញកុំសកុកនៅស្រុកថៃកុំសកុកណ៎ងៃកំចោមានសកៃដងច្រើន
ខ្ញុំប្រាប់បងប្អូនហើយចាប់ពីថ្ងៃតទៅមានច្រើនជាងនឹងតែកុំខ្លាចខ្ញុំបានប្រាប់បងប្អូនទឹកដីធំខ្ញុំអត់ខ្វល់រឿងខ្ញុំទេបើយើងមិនខ្លាំងគេមិនជេរយើងទេតែមើលទំព័រ Facebook តើអ្នកណាចូលជេរខ្លាំងអ្នកហ្នឹងឯងខ្លាំងហើយឥឡូវចូលសាច់រឿងទាំងអស់គ្នាអាមេរិកព្រមបើកទ្វារចោសម្រាប់ថៃចរចារឿងគម្រោងកាត់ប្រព័ន្ធអនុគ្រោះពន្ធ GSP ថៃគេមានហើយគេនៅចង់បាន GSP ទៀតយើងក្រលាហាមហ៊ុនសែនមិនដែរខ្វល់បងបងកាន់មើលមើលហើយបងមកហ៊ានងើបហើយគាត់នឹងងើបឈរហ៊ុនសែនធ្វើអីសោះយួនក៏ធ្វើអីឲ្យបានខ្លាចគេដែរអាមកខ្លាចគេក្រដល់ទៅសំមុខសំធ្វើទីសកលគេមែនធម្មតាទេសម័យនេះគឺសម័យជឿនលឿនសម័យនេះគឺសម័យអស្ចារ្យបើយើងខ្លាចគេវាធ្វើទីសកលវាសំមែនមានមនុស្សទីសកលគេទេដែលខ្លាចហ៎បើអ្នកច្បាប់គេចេះខ្លាចទេបើអ្នកលទ្ធិវិជាតាំងតៃគេចេះខ្លាចមានតែកុំមុនីទេព្រោះកុំមុនីវាគម្រាមកូនចៅវាយើងមិនមែនកុំមុនីទេណាយើងអ្នកលទ្ធិវិជាតាំងតៃប្រទេសយើងបានឯករាជ្យមកបាន23ដុល្លារ23ដុល្លារឆ្នាំ91ចង់ផ្លិចណាចូលសាច់រឿងសាររដ្ឋអាមេរិកប្រមបើកទ្វារសម្រាប់រដ្ឋាភិបាលថៃរៀបចំកិច្ចចរចាពាក់ព័ន្ធផ្នែកការផ្អាកអត្ថប្រយោជន៍ក្រមប្រព័ន្ធអនុគ្រោះពន្ធ GSP មុនចំណាត់ការនេះចូលជាធរមានក្នុងពេល6ខែខាងមុខនេះបើតាមអ្នកណាំពាក្យរដ្ឋាភិបាលថៃលោកស្រីណារូម៉ន់ភីនីស៊ីសវ៉ាត់ចាស៊ីនវ៉ាត់ចាកង្វល់ជំវិញការសម្រេចផ្អាក GSP នេះត្រូវបានលើកឡើងអំឡុងជំនួបរវាងលោកនាយករដ្ឋមន្ត្រីតៃប្រយុទ្ធចាន់អូចានិងរដ្ឋមន្ត្រីពាណិជ្ជកម្មអាមេរិកលោកវីបប៊ូរ៉ូសកាលពីថ្ងៃអាទិត្យអំឡុងទស្សនកិច្ចលោកក្នុងប្រទេសថៃដើម្បីចូលរួមប្រជុំកិច្ចកំពូលអាស៊ានថ្ងៃទី35នៃជំនួបពាក់ព័ន្ធបងប្អូនចាំបានទេអាមេរិកគាត់ត្រូវដល់ពេលកាត់GSP អញ្ចឹងថៃទៅចរចាដល់អញ្ចឹងវាទៅលើករឿងកម្ពុជាយើងពីព្រោះរឿងកម្ពុជាបងប្អូនដឹងស្រាប់ហើយអាមេរិកពេលគាត់ចង់ជួយខ្មែរចា President Reagan ចាគាត់ទៅកំទេចសហព័ន្ធសហភាពសូវៀតពេលហ្នឹងមិនត្រឹមតែដួលអាសូវៀតហ្នឹងវាមកជួយជួនណាវាដួលតាំងពីអញ្ចឹងបែកឡើងចំណេញពីបងប្អូនដឹងទេជួយអញ្ចឹងបែកឡើងដួលនៅឆ្នាំណា89ណាសហភាពសូវៀតដួលនៅណា89អញ្ចឹងហេតុអីពេលព្រោះនៅក្នុងអាចិញ្ចៀងបែកឡើងប្រទេសអាឡម៉ង់ហ្នឹងមិនជាមានការកុំនេះគឺអាចវាផ្អែកវានៅជាមួយនឹងអាតាគោបាឆៅដូចយួនអញ្ចឹងយួនបានផ្ដាល់លុយផ្ដាល់កាក់ផ្ដាល់អាសភាវុធផ្ដាល់អ្វីពីសូវៀតបាទជន់អានោះដួលបាច់យើងក៏បានសេរីភាពជញ្ជៀងបែកឡើងក៏បានសេរីភាពចាមានន័យថាអត់មានជញ្ជៀងបែកឡើងទេអាឡម៉ង់ទាំងមូលមានសេរីភាពគេក៏មានសេរីភាពដូចគ្នាសតអញ្ចឹងមកខ្ញុំថាដោយសារណាអាមេរិកហើយគេទៅជួយយ៉ាងម៉េចគេទៅជួយម៉េចគេកំទេចសហព័ន្ធសូវៀតដួលដោយសារអីគេកំទេចប៉ះគេឲ្យគេសេរីភាពលទ្ធិវិជាតបតៃពាណិជ្ជកម្មប្រទេសតូចដោយអាឆេកូស្លូវ៉ាគីថ្ងៃមុនចាដោយអាហុងគ្រីចាអនុម័នពាណិជ្ជកម្មពីអាមេរិកខើញវារៀងចាលឯងវានិយាយមួយម៉ាត់ក៏លទ្ធិវិជាតបតៃវានិយាយម៉ាត់ក៏សិទ្ធិមនុស្សដែរអានោះវារៀងមកនៅមកកុំនីយូវារៀងដែរវាចង់មានដែរវាចង់ទូទីដែរមើលអាឡម៉ង់មកអាឡម៉ង់មុនអាឡម៉ង់ខាងត្បូងអាឡម៉ង់ខាងជើងអញ្ចឹងអាឡម៉ង់ខាងសេរីអាឡម៉ង់កុំនីក្រថាកុំនីរកអីស៊ីមិនបានអាសេរីក្រាន់ដល់ហើយចូលគ្នាបាច់ខ្ញុំប្រាប់បងប្អូននៅក្នុងអឺរ៉ុបអាឡម៉ង់ខ្លាំងជាងគេពេលនេះចាំអាឡម៉ង់ខ្លាំងជាងគេអញ្ចឹងមិនអាឡម៉ង់និយាយជាមួយប្រធានាធិបតីអាឡម៉ង់អូនិយាយនឹងសពតសែណាសពកុំនេះណាចាអ្នកដែលកាន់ប្រទេសសេរីឥឡូវប្រទេសកាន់កុំនេះគេសពណាអាកុំនេះគ្មានណាគេកាន់ជើងកុំនេះទេវានៅតែយើងអត់ដាក់គូក្បាលខ្ពស់បាត់ពូក្បាលទូលីលទ្ធិប្រជាតបតៃទូលំទូលីហើយអញ្ចឹងថៃវាដឹងថាអាមេរិកបិទច្រកវាអញ្ចឹងវាទៅយោឯងវាដឹងថាអាមេរិកក៏ចង់ជួយខ្មែរបើគាត់ចង់ជួយខ្មែរគាត់ត្រូវឲ្យស៊ីប្រទេសណាពេលប៉ុនឲ្យស៊ីថ្ងៃដែលយួននឹងចិនព្រមសញ្ញាសូវៀតនិងរុស្ស៊ីចាព្រមអាសូវៀតសញ្ញា23ដុល្លារយើងយួនបានពាណិជ្ជកម្មចិនបានពាណិជ្ជកម្មថ្ងៃនោះយួនក្រលហាមបើសិនជាវាមិនសញ្ញាទេតបនៅនៅជ័យដែរវាយវាតដួល89ណាខ្ញុំប្រាប់បងប្អូនថាម៉េចវាយជំនានឹងដាច់ចង់អស់ហើយវាយជំនាដាច់ចង់អស់តបប្រៃយើងខ្លាតប3ភាគីខ្លា
bỏ mình dính nhé có bị ngọt đại chân bị dính nhé vì bà này bên này chắc cam tăng bên ngay nó mau vì mình bị chắc cam miền chân có bị miền kê mình mến ra chẳng chui vì bà phân năng ấy kẻ nất bị chì chân vì kẻ nất bị phục lúc này bị chì chân bân tay quả cùng này vì là mờ con vì mình thẩm bán xí vì mình nào bị chì chân về bán xí à rất tha bị bà vì kết tập bị bằng cách crop bằng cách crop chân crop không bị phục lúc nãy là khi em chẳng bà bà bồn à là thái quật đang cần lực nó bà mình càng ao tập quật ta chui bà tên á bà tên nó đang cần miền Israel miền tròn ngọt bà tên á cái đâu ao tập mình càng tập chui đang bị miền chẳng mang thái quật đang tha bà dân này chẳng chú chôn này GSP với thật cặp bà tên khmai chẳng mà khi em ta dương thơ cái càng này đam bây ở viên luôn chuyên chết khmai tưởng cho sốc chị mình toàn nơi ta cần lưu lục xong gì cho bắt bằng một bằng cho bắp chạp bạc mình bạch à xe à say à sinh à xong nơi bật tay kế hai vị sư rô chá còn lưu vì nơi càng nâng chắc màn hôn giấy có khăn khi chấm á còn ok mà chê em sư no problem bị cơ vai khi nhớ mất khoa rừng khu nhầm ấy chấm khoa rừng tạc đầy là khi chấm à chắc màn bằng bồn dồn tha mà đi căng á vì chui khám ai á mình tích tiết bằng bồn đang tha thay á bàn chị SPP mà đi căng hao ấy khám ai dương miên mình tên bóng bóng nó đang rồi ta mới càng chui khmai mình nè mới càng chui khmai mà mình lực tìm mùi thế chui chán đo ngay chân nón ta luôn nó cứ chui chân nón à máu ai cái ạp ạp hơi bây tỏ lại khai mùi cứ chui chui chán nè tại mình con khmai nó đang con mới càng thế mình thế tôi bây tỏ bây tốt bà bà nà cái bà mới càng mình chui lươn đấy nè cô dương ạc bà nó là thịt bị chia tắm tay mà hơi bây tỏ lại lươn đấy nè hai đẹp nhóm trong bà ta bị phốp lâu từng mùa nè đầy chùa dân khăn cứ American xong mấy nè nó không phải thích mày nè nó kê này dễ rõ ngay kháng cứ tuốt American còn không nên khát đi bóng bôn cất mớ dạ ngay lúc vì liêm hái còn lăng cả lỡ chá hôn san mơ nghe cất được một kế một quá là nhầm dạ nè là thịt bị chia tập tay có khát mẹ ai cầm riêng mày bà dân khát kê cầm riêng dân cung mà ni bà tê dân mình cung mà ni tê bà bà tê dân cung mà ni dân thật khát kê tao gai bạn này dương chỉ nè là thịt bị chia tay dương vô cho bọc bằng prà chẳng nhầm cho sạch đường an mình tịnh nát còn vào trong bên ca sầm rách phá GSP ní từ bàn lực láng ẩm long chùm núp rồi viên lục này dựa rằm trầy thay trả bà chăn ô trá nấy rọt mần trầy bình chứa cam Amrit lục Viberos ca bị tình ngay tất ẩm long tô xa nạc cách lục cân ông bà tê thái đâm bây chô ruông cách bà chùm ả diễn lực tì xam xa prám nâng chùm núp bẹp bọn lục xây nà rôm bình chạy bạch này thá đôi bình thay em thá lục bà chút ả an thá bà phía kì Amrit thá lục dùl bì hạt phò rà bọc krong vã sân tòn có bần tài sân khám thả khăn ông niêm chia sầm bọn à mật nè, dây bạch khăn ông niêm chia sầm bọn à mật đòi dù ẩn vay mùi nì rồi tham bị ba mà đấy nâng bị cha rà nà làng vinh môn nâng vì thiên là cả nì cho chết thò rà miền à mà đấy càng kê chập bật tại rồi tham bị ba thấy kê nâng ổng vô cả máy bật hay sân khâm thả khăn ông niêm chia sầm bọn à mật kê miên bà bắn năng ái kê nơi chọn bàn tiết đại là nhí rương năng lại tạm cá chốt sai rồi bà cà sát bằng cọ bầu cà sát kê kê miên được cà sát à prenu á cà sát kê cho bà lâu á chà ok tạm cá chốt sai rồi bà cà sát bằng cọ bầu lâu sấy nà rìm môn nà rù môn á áng thà lâu rốt mân trầy rốt xa công chìm bố cách bì biện xa à nà cốt đây bì băng hà nè phương khíu bà đài พลังคิวบาดายเฮ้พลังคิวบาดจากคือลกรถมันไตรรสสวากรมจำปุกเกย์ปีเปียสาอนาคตสดายปีปัญหาเนี่ยต้นตั้มหนึ่งก็ได้สังคมเรียบจำเกย์จอจ้าเลอปัญหาปะ GSP รถท่าไม่มาไตเป็นเจ้าท่าคลวนหนึ่งเรียบจำจุ่มนุบจิมวยสารมริกขนมก็ได้นาพอลจำนั้นร่วมคณีหายจุ่มนุกกับปูอาซีนนั่งดอลอักกาสำหรับลูกในยุโรปไทยจะเจ๊กเรื่องนี้จะมวยนั่งแกนะประตูอเมริกประเจ้ามาซีนกึ่งมีนกระนาประตูอเมริกเมาได้ขยำปลาไปใบไงนี่นั่งมีนจำลายบันติดติดนั่งมีนจำลายขยำอัดจังปลาบอมบูนเลยอ่ะจังมาขยำตายังรีบจ้ามาหายประตียืงกึ่งเจ้าหน้ากดระบายยืงใบโกนทำไมยืงเหมือนจุยกัดขี้กอมโยกวิสนาดาปังเกปังไอมาไงไงกุยกัดจำมือตะเกียจำมือตะเกียครูน้าเป็นกันไอ้สาวเยอะเหมือนเหมือนจะจุนจิตระเบียบนังเก้เ
យើងជាជនជាតិឆ្លាតណាយើងជាជនជាតិដឹកនាំគ្រួសារដឹកនាំប្រទេសណាចាប់ពីពេលនេះតទៅខ្ញុំជឿជាក់ថាបងប្អូនមកស្រាប់ខ្ញុំក៏មិនមានធម្មតាដែរចាគាត់ចាត់ទុកតែខ្ញុំកំពុងនិយាយរឿងសំខាន់ទៅគាត់មកស្រាប់អញ្ចឹងបងប្អូនយល់បាត់នាងខ្ញុំបានប្រាប់ហើយប្រជុំអាស៊ាន3ថ្ងៃនឹងមានលទ្ធផលចាបងប្អូនយល់ទេណាដែលខ្ញុំប្រាប់បងប្អូនមុនហ្នឹងឲ្យបងប្អូនរៀបចំឲ្យស្អាតស្អាតដល់ពេលវេលាវាលឿនកុំយកពេលវេលាដ៏មាសប្រាក់របស់យើងបោះចោលម្ដងនេះ6មិថុនាគឺមួយថ្ងៃនឹងត្រូវតែរំដោះជាតិអញ្ចឹងខ្ញុំសូមអានតទៅទៀតណាចាពេលព្រោះគណៈក្នុងកិច្ចប្រជុំអាស៊ាននេះក៏មានប្រតិភូអាមេរិកនៅក្នុងហ្នឹងថ្ងៃប្រជុំអាស៊ានលើកមុនក៏មានប្រតិភូអាមេរិកនៅក្នុងហ្នឹងបងប្អូនគិតមើលមកហ៊ុនសែនតាសុខអេសានក៏ថាប្រទេសយើងគេកាត់ GSP មិនចម្លែកទេប្រទេសយើងមានមែនទេបងប្អូនឮតាហ៊ុនសែននិយាយចឹងមែនទេខ្ញុំសួរមានត្រង់ណាប្រាក់ខែកម្មករក្រលហាមប្រទេសជាតិក្រលហាមថ្នល់ក្រលហាមអាយគូពេទ្យក្រលហាមគ្រូបង្រៀនក្រលហាមអ្នកលក់ដូរក្រលហាមទឹកដីក្រលហាមបងប្អូនតាមថៃមាននៅតែគេត្រូវការ GSP ធម្មតាគេមានគេលេងត្រូវការហើយចុះគេមានគេមានត្រូវការមើលយួនយួនបានលុយមកស្ទើនៅត្រូវការ GSP នៅត្រូវការ EBA ហើយចុះយើងនេះនោះបានន័យយ៉ាងម៉េចបានន័យថាហ៊ុនសែនសម្លាប់យើងហ៊ុនសែនអាកោយើងហ៊ុនសែនកំចាត់យើងហ៊ុនសែនរំលីទឹកដីយើងហើយចុះបើគេដឹងថាគេរំលីយើង 100% ហើយយើងនៅតែខ្លាចគេទៀតខ្ញុំប្រាប់ហ៎នៅក្នុងសម័យខ្មែរក្រហមខ្ញុំនិយាយចាំចាំខ្ញុំតទេនៅក្នុងសម័យខ្មែរក្រហមបងបងខ្មែរជាច្រើនក៏និយាយមិនអញក្តៅដែរតាទោះបីយើងមាន10នាក់វាមានកម្លាំងម្នាក់មិនគួរណាវាសម្រាប់យើងគួរតែវិញវាអាណានេះគួរតែវិញវាអាណានេះខ្លាំងណាស់វាសម្រាប់យើងបានម្នាក់ពីរនាក់បងមុនលេងភ្លេចគេភាសាបងអូននៅក្នុងខ្មែរក្រហមចេញមកវិញឈឺចាប់ណាស់អស់4លាននាក់ចេញមកឈឺចាប់ណាស់នៅពេលនិយាយថាស្ដាយអើយស្រែងស្រាយវាបណ្ដាយើងម្ដង20នាក់វាមានតែម្នាក់ទេវាមានកម្លាំងបើយើងតមកវាមានងាប់ដល់20នាក់ណាងាប់ខ្លាំង2នាក់ចុះឥឡូវយើងមានច្បាប់យើងតបានមិនមានបានអីបានទឹកដីគេអត់សម្រាប់ទៀតហើយយើងបានមានប្រាក់យើងបាន GSP យើងបាន EBA យើងបានពាណិជ្ជកម្មយើងឡើងជាស្ថាប័នបើមិនតបាទៅឈួតសុតខ្មែរក្រៅហ្នឹងបើមិនតបាឈប់ដាក់ឈ្មោះខ្មែរទៅដាក់ឈ្មោះភ្លើទៅដាក់ឈ្មោះភ្លើទៅគេគ្រាន់តែតាំងរបស់កម្រៀងខ្លាចគេដែរបងប្អូនគេមើលអាចោពេលមកប្លន់យើងទៅមិនពេលវាលៀកពាក់ស៊ីវ៉ាលើយើងវាមិនដោះឲ្យលុយវាមកឲ្យវាវាអត់មានអីសោះឲ្យលុយវាឲ្យវាដែរឲ្យគេដែរឲ្យលុយវាចောင်းអាហ្នឹងយើងឈប់ចាញ់បោកគេទៅឈប់ចាញ់គម្រាមគេទៅប្រទេសគេមានចង់ងាប់គេនៅត្រូវការ GSP ចុះយើងក្រលាហាមហេតុអីក៏យើងមិនត្រូវការ GSP ពេលដែលថៃត្រូវការ GSP ពីអាមេរិកគេថាម៉េចយើងជាសម្ព័ន្ធមិត្តរាប់អានគ្នាយូរហើយគេចង់និយាយថាលទ្ធិប្រជាធិបតេយ្យយើងគេបិទដីសាយអត់គ្រប់លទ្ធិប្រជាធិបតេយ្យបានគេបិទអញ្ចឹងមហ៊ុនសែនយកប្រទេសចូលទៅកុម្មុយនីហើយហ៊ុនសែនយកប្រទេសទៅចូលយួនហើយយើងបានភ័យឲ្យវាចូលអញ្ចឹងខ្ញុំជឿជាក់ថាប៉ូលីសទាហានខ្មែរមានអ្នកណាគេឈាមឆ្កែទេសត្វតែឈាមមនុស្សឈាមខ្មែរមិនសុខចិត្តឲ្យទឹកដីមួយនេះបកលឲ្យយួនទេកាន់កំភ្លើងនៅនឹងដៃនិយាយថាម៉េចការពេលទឹកដីឲ្យបានបើកាន់កំភ្លើងនៅនឹងដៃបកលទឹកដីឲ្យយួនសួរថាឈាមខ្មែរឬក៏ឈាមឆ្កែខ្ញុំថាឈាមខ្មែរប្រកបទៅឈាមមនុស្សឈាមពុយពងប្រជ័យវរ្ម័នទី7ពុយលោកតាខ្លាំងមើលមិនមែនឈាមខ្មែរខ្លាចជាឈាមឆ្កែទេណាកាន់កំភ្លើងនិយាយថាម៉េចការពេលទឹកដីចាំបើទឹកដីយួនស៊ីដាច់សូថាការពេលទឹកដីអញ្ចឹងឯងកាន់កំភ្លើងបាញ់ខ្មែរកាន់កំភ្លើងកំរៀងខ្មែរកាន់កំភ្លើងសម្លាប់ខ្មែរខ្មែរសល់មកក្តប់មិនសម្លាប់ឲ្យវាដាច់ពូជដើម្បីឲ្យយូនមានសុខចិត្តខ្ញុំមិនជឿកងទាហាននឹងក៏ដូចទៅយើងគាត់ក៏មានកូនគាត់ក៏មានគ្រួសារគាត់ក៏មានប្រពន្ធគាត់ក៏មានម៉ែគាត់ក៏មានបងប្អូនគាត់ក៏ឈឺចាប់ណាស់ទៅហើយគាត់កុំគិតថាគាត់នឹងអាក្រក់ធៀបប៉ិតគាត់ចាំតែយើងងើបអាគាត់រំលីទាំងអស់គាត់ក៏ងើបដូចយើងដែរនេះមិនមែនក្តីឈឺចាប់របស់បងប្អូនទេគឺរបស់ទាហានទាហានឈឺចាប់ជាងយើងទៀតពីព្រោះកាន់កំភ្លើងបាត់ទឹកដីសួរបងប្អូនមើលពេលបងប្អូនទៅប្រយុទ្ធជាមួយនឹងសត្រូវបងប្អូនចាញ់គេឈឺហ៎
យើងកាពីទឹកដីខ្មែរមិនបានឈើទេចាំងហើយបងប្អូនយល់ខ្ញុំប្រាប់បងប្អូនថាចាំ3ថ្ងៃទៀតប៉ុន្តែផែនការឲ្យរៀបហើយដូច្នេះរាល់អ្នកដែលតាក់ទងមួយនេះខ្ញុំពីប្រទេសគេទាំងអស់ចូលខ្មែរមកពីថៃចូលខ្មែរខ្ញុំនិយាយតែប៉ុណ្្នឹងហើយបើកសុនថាចូលគេឡាកំពាក់ប៉ុនមួយគេឡាងពួកគេឡាងហ៊ុនសានប្រមាញ់កំពាក់ប៉ុនកំពាក់ប៉ុនចូលខ្មែរពេលទៅកំបាប់លេងទៅជាមួយខ្ញុំគេចាប់ដៅទាំងអស់គ្នាកំប៉ាប៉ុនមួយគេឡាងចូលខ្មែរយើងជាជនសាមញ្ញចូលខ្មែរអត់មានទៅខ្ញុំអ្នកនិយាយ Facebook ខ្ញុំទៅហ៊ុនសានអាចចោលគ្រប់ពេលវេលាពីព្រោះខ្ញុំមិនទៅសកុកនឹងថៃទេខ្ញុំទៅខ្មែរខ្ញុំមិនទៅទៀមទាសេរីភាពនៅថៃខ្ញុំទៀមទាសេរីភាពនៅខ្មែរយល់ចិត្តណាយល់ចិត្តខ្ញុំម្ដងនេះយល់ចិត្តខ្ញុំសូមបងប្អូនកុំសួរហើយតែមកខ្ញុំមិនចង់ឲ្យបងប្អូនសួរកុំឲ្យជាប់មួយខ្ញុំពីព្រោះហ៊ុនសានតាមប្រមាញ់ខ្ញុំបងប្អូនអត់មានពាក់ព័ន្ធទេអញ្ចឹងទៅខ្មែរកុំពាក់ព័ន្ធជាមួយខ្ញុំទៅខ្មែរចាប់ឈ្នះបាត់គេមកមុនចង់ធ្វើជាអ្នកស្នាជាតិឯងស្នាជាតិនៅស្រុកខ្មែរមិនមែនស្នាជាតិនៅស្រុកថៃទេបងប្អូនសកម្មជនដោយសារតែគាត់មានដេកាបងប្អូនមានដេកាទេត្រូវបែងចែកសោះខ្មៅអស់ច្បាស់ណាកុំចាញ់ដល់គេអូខេខ្ញុំសូមអានបន្តណាឃើញទេឥឡូវគេនឹងនិយាយនៅក្នុងពេលដែលអាមេរិកនៅស្រុកថៃកំពុងប្រជុំអាស៊ានបងប្អូនក៏ដឹងដែរប្រជុំអាស៊ានគឺតសែនទៅប្រជុំដែរបន្តិចទៀតខ្ញុំចង់ឲ្យបងប្អូនងើបឲ្យកាន់តែខ្លាំងពេលហ្នឹងហ៊ុនសែនមិនចង់ដើរថយក្រោយក៏ដើរថយក្រោយមានអ្នកណាគេខ្លាចមានអ្នកណាគេមិនខ្លាចគុកឯងគុក ICC ណាមានអ្នកណាគេចង់បាត់ទ្រព្យឯងប្រកាសជិះគ្មានអ្នកណាគេចង់បាត់ទ្រព្យទេពីព្រោះបើអាមេរិកចាប់អន្តរជាតិចាប់1ដុល្លារក៏នៅដែរខ្ញុំបានប្រាប់ហើយ1ដុល្លារក៏នៅដែរនេះមិនមែនតុលាការយើងទេគឺតុលាការអន្តរជាតិអ្នកណាខុសច្បាប់បងប្អូនមើលតាដូនជាបន្តិចទៀតគេនឹងសើជ្រើដល់ខេត្តតសែនទៀតតសែនបើសិនឲ្យគេចាប់រើតាខ្ទេចទៅដល់ខ្មែរក្រហមទៀតពីព្រោះគាត់បានជាសមាជិកសមាមិត្តនៅក្នុងខ្មែរក្រហមអញ្ចឹងមកមុនយល់ពីនេះខ្ញុំថ្ងៃនេះខ្ញុំបានប្រាប់ថាម៉េចមួយថ្ងៃនេះសម្រាប់យកឈ្នះបណ្ដោយឥឡូវខ្ញុំសូមអានចប់យើងនឹងបកស្រាយតាមទៀតបាទតាមលោកស្រីអ្នកនាំពាក្យលោកប្រយុទ្ធដែលបានអរគុណលោករដ្ឋមន្ត្រីពាណិជ្ជកម្ម Wilbur Ross ដែលដឹកនាំក្រុមអ្នកវិនិយោគអាមេរិកធំធំមកជាមួយលោកខ្ញុំថាភ្លើងខៀវភ្លើងខៀវហើយចាហើយមេដឹកនាំរូបនេះមានទំនុកចិត្តថាទស្សនកិច្ចរបស់ពួកគេនេះនឹងជួយបង្កើតការវិនិយោគនិងពាណិជ្ជកម្មរវាងថៃនិងសហរដ្ឋអាមេរិកបន្ថែមទៀតជាមួយគ្នានេះលោកប្រយុទ្ធថែមទាំងប្រាប់ទៅកាន់ក្រុមអ្នកតំណាងអាមេរិកថារដ្ឋាភិបាលថៃត្រៀមរួចរាល់ក្នុងការផ្ដល់ការគ្រប់គ្រងដល់ក្រុមហ៊ុនអាមេរិកជាពិសេសក្រុមហ៊ុនផ្នែកអាកាសចរបច្ចេកវិទ្យាជីវៈនិងវិស័យវិជ្ជាសាស្ត្រវិជ្ជាសាស្ត្រគឺមានន័យថាពេទ្យចាព្រោះថៃខ្លាំងរឿងពេទ្យខ្លាំងចាគឺខ្លាំងដល់អាមេរិកប៉ុន្តែឈ្នះអាមេរិកពិភពលោកអាមេរិកលេខ1ពេទ្យចាបន្ទាប់មកសង្ហបរិយបន្ទាប់មកថៃអញ្ចឹងបងអូនយល់ហ៎អញ្ចឹងបានន័យខ្ញុំបានប្រាប់បងអូនហើយយើងឈ្នះដាច់ហើយខ្ញុំសូមនិយាយកន្លែងនេះចាចាម៉ោង10កន្លះអញ្ចឹងខ្ញុំនិយាយមិញយើងនៅសល់ពេលតិចទៀតបានឥឡូវអានេះជាភាកដែលបញ្ចប់សេចក្តីដែលយើងតស៊ូកន្លងមកចាខ្ញុំសូមបញ្ចប់នៅក្នុងឃ្លីបនេះចាចាធូរ៉ូបងប្អូនចង់បានលទ្ធផលហើយចាខ្ញុំសូមបងប្អូនជួយ share បាន share តិចទៀតចាពីព្រោះយើងចង់ឲ្យប្រជាជនដល់ច្រើននឹងបានដឹងចានៅក្នុងឃ្លីបនេះខ្ញុំនិយាយបាន1ម៉ោងកន្លះណាចាជាពិសេសបងប្អូនអាចចូលថ្មីរំកិល20នាទីចោលគាត់ណាព្រោះ20នាទីដំបូងខ្ញុំមិនសូវនិយាយធម្មតាខ្ញុំនិយាយធម្មតាខ្ញុំសេខ្ញុំយកពេលសេចាអូខេសូមសរុបសេចក្តីតណាចាខ្ញុំបានប្រាប់បងប្អូនហើយពិភពលោកនេះណាទោះបីអ្នកឯងមានប៉ុណ្ណាក៏ដោយប្រទេសថៃជាប្រទេសអស្ចារ្យប៉ុណ្ណាក៏ដោយប្រទេសថាប្រទេសណាក៏ដោយអស្ចារ្យប៉ុណ្ណាក៏ដោយអ្នកឯងមិនអាចឃ្លាតឆ្ងាយពីសហរដ្ឋអាមេរិកបានទេអ្នកឯងមិនអាចផ្ដាច់ខ្លួនពីអាមេរិកបានទេអ្នកឯងមិនអាចឆ្លោះជាមួយអាមេរិកបានទេគឺជារឿងប៉ិត it is true not dream it is true that mean នៅលើពិភពលោកនេះគឺគេត្រូវតែជាប់ខ្លួនជាមួយអាមេរិក
ដើម្បីភ្ជាប់ខ្លួនអាមេរិកទោះតែកាន់លទ្ធិប្រជាធិបតេយ្យគ្រប់សិទ្ធិមនុស្សជាស្តង់ដារពិភពលោកមិនមែនជាតែគ្រប់នឹកឃើញគ្រប់ខ្លួនឯងមិនមែននិយាយថាខ្ញុំលទ្ធិប្រជាធិបតេយ្យហើយខ្ញុំសិទ្ធិមនុស្សហើយចេតនឹកឃើញខ្លួនឯងទេស្តង់ដារស្តង់ដារមានន័យថាទោះតែគេទទួលស្គាល់ទោះតែពិភពលោកទាំងមូលគេបានយល់ព្រមទៅគេហៅស្តង់ដារលទ្ធិប្រជាធិបតេយ្យមិនមែនទិញធម៌ម្នាក់ឯងមិនមែនធ្វើម្នាក់ឯងមិនមែនគិតថាអនុម័តម្នាក់ឯងអត្តនោម័តម្នាក់ឯងទេគឺត្រូវតែមានស្តង់ដារទៅលើប្រទេសផ្សេងទៀតអញ្ចឹងមានន័យមិនមានន័យថាខ្មែរយើងទាំងអស់ដើម្បីចង់ឲ្យយើងមានបានចង់ឲ្យធូរធារចង់ឲ្យសបោសបាយផ្លូវជ្រើសរើសមានតែមួយទេគឺយើងតែស្ដារលទ្ធិប្រជាធិបតេយ្យរឿងស្ដារលទ្ធិប្រជាធិបតេយ្យបងប្អូនថាយ៉ាប់អត់យ៉ាប់ទេចាបើសិនជា23ដុល្លារមិនទាន់មានយ៉ាប់គឺយើងសំអាងនៅទីនេះគេឲ្យហើយណាគេឲ្យហើយលទ្ធិប្រជាធិបតេយ្យមានហើយលុយក៏មានហើយពាណិជ្ជកម្មក៏មានហើយប៉ុន្តែហេតុអីបានយើងនៅក្រពីប្រុសជនរកកហ៊ុនសែនគាត់មិនគ្រប់លទ្ធិប្រជាធិបតេយ្យគាត់មិនគ្រប់សិទ្ធិមនុស្សដល់ចឹងពាណិជ្ជកម្មធំធំគេមិនចូលគេចូលបានតែ EBA គេបន្តបន្តគេចូលបានតែទួតចាមានតែចូលគេចូលបានតែ GSP អាមេរិកបន្តបន្តប៉ុន្តែពាណិជ្ជកម្មដ៏ធំធំមិនទលំទលីដោយអាមេរិកមានពាណិជ្ជកម្មធំណាស់មិនចូលទលំទលីថៃមានចង់ស្លាប់នៅត្រូវការពាណិជ្ជកម្មអាមេរិកនោះបានន័យថាថៃវានៅតែកំសោយជាងអាមេរិកថៃវានៅតែមានចំណុចខ្សោយជាងអាមេរិកនៅលើពិភពលោកខ្ញុំអនុញ្ញាតឲ្យហេតុអីមកខ្ញុំចិត្តប្រាប់បងប្អូនហើយខ្ញុំចិត្តជោគឧទាហរណ៍ជាច្រើនដើម្បីឲ្យបងប្អូនជឿគ្នាខ្ញុំខ្ញុំមិនមែនអត្តនោម័តនិយាយខ្លួនឯងកាអាកាទេខ្ញុំចង់បញ្ជាក់ថា6មិថុនាយើងឈ្នះហើយយើងឈ្នះរួចហើយបងប្អូនប្រទេសយើងមិនអាចណាគេយកមកកាត់ចិញ្ចាំកាត់ជាដុំដុំបានទេវាគ្រាន់តែជារូបភាពទេផែនទីប៉ិតនៅក្នុង UN អត់មានណាលួចបានទេរបបដែលបកគលឲ្យ UN របបដែលបកគលនៅ New York របស់ខ្លាំងខ្លាំងភាគច្រើននៅ New Yorkពីប្រអាមេរិកគឺជាមេពិភពលោកអញ្ចឹងរបស់ណាក្រោយត្រូវតែនៅក្នុងអាមេរិកអញ្ចឹងកាណាចូលដល់ប្រទេសអាមេរិកអត់មានណាលួចបានទេអញ្ចឹងមានន័យយ៉ាងម៉េចយួនលួចទឹកដីយើងលួចកោះត្រល់យើងកាប់ចិញ្ចាំបកគោព្រំដែនវាក្រំជាការ dream ប៉ុន្តែវាឆ្លាតបងប្អូនគិតមើលពេលវាលួចកោះត្រល់យើងវាដឹងតែអនាគតលួចមិនបានទេពេលណាមានអ្នកដឹកនាំដោយដើរតាមលទ្ធិប្រជាធិបតេយ្យស្នាជាតិយើងបិទប្រកាសនឹងប្តឹងយោដល់អញ្ចឹងវាធ្វើយ៉ាងម៉េចវាបញ្ចូលប្រជាជនទៅកោះត្រល់វាអភិវឌ្ឍកោះត្រល់កោះវាមានច្រើនណាស់វាមិនអភិវឌ្ឍវាអភិវឌ្ឍតែកោះត្រល់ពីព្រោះពេលដែលវាប្រឹងវាតាប្រជាជនវាច្រើនប្រជាជនវារស់នៅពេញអស់វាកឹកអញ្ចឹងមកកឹកអញ្ចឹងយើងចាញ់បើវាណានោះហើយដែលខ្ញុំប្រាប់ថាឲ្យតែរដ្ឋាភិបាលដឹកនាំដោយសង្គ្រោះជាតិដឹកនាំដោយលទ្ធិប្រជាធិបតេយ្យយើងអាចប្តឹងបានមកទាំងអស់យើងអាចប្តឹងមកទាំងអស់អញ្ចឹងមកខ្ញុំថាហ៊ុនសែនគាត់មានតោះពីក្បត់ជាតិសាសន៍យើងក្បត់ទឹកដីយើងក្បត់ជាតិសាសន៍យ៉ាងម៉េចគាត់សំឡាប់បំផ្លាញកំទេចធ្វើយ៉ាងម៉េចឲ្យខ្មែរស្លាប់វេទនាដេញខ្មែរចេញពីស្រុកគាត់ក្បត់សាសន៍ជាតិយើងគាត់ក្បត់ទឹកដីយ៉ាងម៉េចគាត់លក់ទឹកដីយើងទាំងមូលឲ្យទៅយួនអញ្ចឹងហ៊ុនសែនគាត់ក្បត់ខ្មែរគេថាកែលែងបានកែលែងបានណាបងប្អូនអញ្ចឹងនេះខ្ញុំសូមជំរាបបញ្ជាក់ថាយើងឈ្នះហើយគ្មានអ្នកណាគេអាចមករៀបតបកំទេចយើងមិញគាត់ថាឲ្យគ្រូដែលកំពុងសិក្សាគាត់ថាគ្រូហ្នឹងកូនសាគេកំពុងសិក្សាបានសន្តិភាពសន្តិភាពភ្នោខ្មោចចារៀនហើយគ្រូប្រាក់ខែមិនបានមកហ្នឹងទៅរៀនមហាវិទ្យាល័យចេញមកវិញ200ដុល្លារហ្នឹង300ដុល្លារអាមេរិកចេញមកវិញប៉ុន្មាន70,000 100,000 5-100,000ហារៀន14ឆ្នាំផងចុះបើរៀនអាចារ្យទៀតមិនឡើងជាងហ្នឹងអាហ្នឹងសន្តិភាពភ្នោខ្មោចលោកគ្រូឲ្យតាសន្តិភាពសន្តិភាពភ្នោខ្មោចកូនសិស្សរៀនទាំងអស់នោះតែទៅតែតាមអាមេរិកបើជាប់អត់ជាប់ទេពីព្រោះសន្តិភាពភ្នោខ្មោចរៀនអត់មានសង្ដាគ្រូរត់តប្រាក់ខែខ្ពស់ប៉ុន្មានណាចារឿងអីគ្រូមានសមត្ថភាពមានពេលទៅសាក់ research មានពេលទៅស្រាវជ្រាវឲ្យកូនសិស្សចេះនឹងមានតែមិនសន្តិភាពភ្នោខ្មោចរត់ថ្ងៃនោះសន្តិភាពទេសកលខ្មែរជាទេសកលយូរណាខ្មែរជាទេសកលចឹងណាអញ្ចឹងមកខ្ញុំប្រាប់បងប្អូននេះជាចំណាយពិតហើយខ្ញុំប្រាប់បងប្អូន3ថ្ងៃមុនតែមិនចេញតាថ្ងៃនេះតែមិនចេញកសែតនឹងតែមិនចេញថាថ្ងៃទី4តែមិនចេញថាយើងនិយាយ2ថ្ងៃ3ថ្ងៃមុនហ៎ឥឡូវតែមិនចេញចរចាគ្នា
ហើយគេឆ្លាតណាស់ហើយដូចគេឆ្លាតគេមានមានគេឆ្លាតចឹងមិនដល់យើងទេមួយថ្ងៃមួយថ្ងៃចេះនាំគេទៅធ្វើអ្នកត្រមួយថ្ងៃមួយថ្ងៃប្រទេសជាតិត្រូវការទៀមទាសិទ្ធិមនុស្សអត់កាត់កាត់តែឆ្លោះមួយគេឆ្លោះជាមួយនឹងអាណាមួយមកអាចោអាចោវារៀបក្បួនធ្វើអាវិជ្ជមានហើយវារៀបមកក្រុមទៀតធ្វើវិជ្ជមានហើយយើងអ្នកអង្គុយមើលទៅជួយជែងគេដែរអាពីរក្បាលហ្នឹងចោលដូចគ្នាណាអាមួយកៅពាក់អាវចោអាមួយកៅពាក់អាវមិត្តហើយគេអង្គុយតតល់គ្នាហើយយើងណាទៅឆ្លោះបងប្អូនមើលគេលេងលបាយមើលគ្នាវាទាំងពីរអ្នកដែរសោះតែគ្នាវាយើងចូលទៅលេងចាញ់អស់ម្នាក់វាធ្វើខូចម្នាក់វាធ្វើល្អយើងចូលទៅចាញ់អស់អាហ្នឹងដែលខ្ញុំថាតំព័រ Facebook បានណាគេអាយ៉ៃឆ្លោះឆ្លៃបិទចោលវាថាវាសង្គ្រោះជាតិបិទចោលវាមិនដែរអ្នកណាសង្គ្រោះជាតិធ្វើអញ្ចឹងមកដល់នេះបងប្អូនយល់ហ่ะខ្ញុំបានប្រាប់ឲ្យមួយថ្ងៃនេះខ្ញុំនិយាយសរុបសេចក្តីដែលយើងរៀនសូត្រយូរមកហើយសរុបថ្ងៃហ្នឹងអញ្ចឹងមកនេះមក50000វិជ្ជាគឺជាថ្ងៃកំណត់ត្រាខ្មែរឈ្នះបងប្អូនខ្ញុំបញ្ជាក់មួយទៀតលោកសំរងស៊ីគាត់មកក្នុងនាមលទ្ធិប្រជាធិបតេយ្យពីព្រោះគេកំទេចបាក់គាត់គាត់ត្រូវតបាលទ្ធិប្រជាធិបតេយ្យបើគេរំលីបាក់យើងមានសិទ្ធិគ្រប់គ្រងក្នុងការតវ៉ាប៉ុន្តែលោកសំរងស៊ីมันអាចបញ្ជាអាមេរិកកាំងបញ្ជាបរទេសបញ្ជាប្រទេសផ្សេងផ្សេងចាប់ហ៊ុនសែនបានទេតែបរដ្ឋមានបរដ្ឋណាបរដ្ឋមានសិទ្ធិណាបរដ្ឋមានសិទ្ធិគ្រប់គ្រងក្នុងការបញ្ជាពិភពលោកឲ្យគេឲ្យដោះស្រាយយើងឡើងវិញពីព្រោះគេឲ្យអំណាចបរដ្ឋខ្ញុំប្រាប់មួយទៀត23ដុល្លារគេឲ្យអំណាចឯណាគេខ្ញុំសួរបងប្អូនណាបើបងប្អូនអានេះមកឆ្លើយខ្ញុំរៀនយូរហើយបើមិនចេះទៀតយ៉ាប់ហ่ะ23ដុល្លារគេឲ្យអំណាចឯណាមកមិនប្រាប់ចម្លើយខ្ញុំចាកុំឲ្យរៀនយូរហើយអត់ចេះទៀតណាខ្ញុំសូមសួរបងប្អូននៅក្នុងទំព័រ Facebook អ្នកដែលចូលជេរបែបវាហត់វាឆក់ទៅមកឆក់វារត់បាត់ហើយចាយើងចាកាលណាយើងវាវាយយើងយើងទៅតមកវាមានអ្នកតគ្នាវាដល់យើងក៏មើលទាំងពីរអ្នកលលាយឯងលលាយទាំងពីរអ្នកទាំងអាអ្នកធ្វើខ្លួនជាសង្គ្រោះជាតិទាំងអាអ្នកធ្វើខ្លួនជាហ៊ុនសែនដូចគ្នាអាពីរនោះឲ្យលលាយដូចគ្នាចុះបើវាខុយដូចគ្នាដូចអ្នកមកចូលជេរយើងដល់យើងអត់រវល់រត់អស់ហត់វាដែរវាចត់ចត់ហត់ដល់អត់ដៃវាដែរចាខ្ញុំកើនតាវាតាខ្ញុំអត់មើលវាខ្ញុំមើលអាទាំងអស់ហ្នឹងអាយពេតខ្ញុំឯងអាយពេតខ្ញុំពាក់កាណីអាយពេតខ្ញុំទិញអាធំជាង1000ដុល្លារពាក់កាណីនេះបងប្អូនហ្នឹងឯង12អ៊ីងគុណនឹង9អ៊ីងជាងពាក់កាណីហ្នឹងបងប្អូនខ្ញុំមិនមកខ្ញុំឃើញទាំងអស់វាតាខ្ញុំអត់មើលវាមិនខ្ញុំមើលវាខ្ញុំមើលទាំងអស់ចង់បើថាមិនក៏ខ្ញុំមើលយើងអត់តដាក់តលើរយមាត់រត់អស់ហេរយមាត់អត់ណាអញ្ចឹងខ្ញុំសួរបងប្អូនចា23ដុល្លារអំណាចឯណាធំជាងគេចាប់ដើមឆ្លើយរៀស people ពលរដ្ឋហេគាត់បាគាត់មកហើយចា23ដុល្លារអំណាចប្រជាជនអើថាអើចាម្ដងនេះចាម្ដងនេះចាអញ្ចឹងបាទខ្ញុំប្រាប់បងប្អូនឥឡូវត្រូវបងប្អូនរៀនយូរហើយបងប្អូនត្រូវចេះចា23ដុល្លារអំណាចគេឲ្យអ្នកណាចាចាប់ដើមឆ្លើយខ្ញុំអ្នកដែលសេក្រួយអត់សូមឲ្យឆ្លើយទាំងអស់គ្នា23ដុល្លារគេឲ្យអំណាចអ្នកណាបើន័យថាប្រទេសទាំងនោះឲ្យអំណាចអ្នកណាចាចាមកចាគឺពលរដ្ឋចាអំណាចពលរដ្ឋប្រជាជនពលរដ្ឋត្រឹមត្រូវអញ្ចឹងបើន័យថាម៉េចលោកសំរងស៊ីមិនអាចបញ្ជាប្រទេសទាំងនោះបងប្អូនមើលសង្គ្រោះជាតិទីមទីគ្រប់បែបយ៉ាងក្រៅអត់ទាន់បានទទួលអត់ទាន់បានទទួលទេប៉ុន្តែអំណាចពលរដ្ឋប៉ុន្តែខេះបានន័យថាគាត់ដាក់ពាក្យបណ្ដឹងទាំងអស់នោះគេនៅតែទទួលដែរប៉ុន្តែដែលខ្លាំងបំផុតអំណាចទី1ឥឡូវខ្ញុំបញ្យល់ណាបងប្អូនឆ្លើយត្រូវហើយខ្ញុំសូមបញ្យល់បណ្ដោយទៅចាពីព្រោះយើងបញ្យល់ម្ដងទៀតចាស់ចាបងប្អូនឆ្លើយត្រូវទាំងអស់គ្នាអូខេ good number 1ហ្មងជនជាតិខ្មែរលើចេះហើយកាលណាចេះរស់ហ่ะតែចេះរស់ហ่ะមានណាតែគេប្រាប់ក្នុងលទ្ធិវិជាតាំងតៃភាសារស់បានន័យថាមានមែនរស់អត់ឲ្យស៊ីទេអ្នកលទ្ធិប្រជាធិបតេយ្យកាលណាប្រវិសារុះគេហៅមានតែកុំមនេះភាសារុះបានន័យថាអត់ងាប់បានន័យថាអត់អីស៊ីចាបានន័យថាមានអីស៊ីបន្តិចទៅតែលទ្ធិប្រជាធិបតេយ្យកាលណាគេហៅរុះមានគេហៅរុះអញ្ចឹងខ្ញុំចូលប្រាក់បញ្ជាក់មួយទៀត23ដុល្លារគេឲ្យអំណាចមានន័យថាម៉េចលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យគេឲ្យអំណាចអីពលរដ្ឋលទ្ធិវិជាតបតៃមានន័យ3មកអំណាចទី1ពលរដ្ឋ
អំណាចទី2សង្គមស៊ីវិលអំណាចទី3គឺអង្គការសង្គមស៊ីវិលអំណាចទី3គឺវិទ្យុអព្យាក្រឹតសារព័ត៌មានអញ្ចឹងយើងគឺជាអំណាចទី1យើងគឺជាអំណាចទី1អញ្ចឹង23ដុល្លារមានន័យថាបោះឆ្នោតមានន័យថាពលរដ្ឋអ្នកបោះបើពលរដ្ឋអ្នកបោះបានន័យថាអ្នកណាធំជាងអ្នកណានាយករដ្ឋមន្ត្រីធំជាងពលរដ្ឋឬក៏ពលរដ្ឋធំជាងនាយករដ្ឋមន្ត្រីអញ្ចឹងបើនាយករដ្ឋមន្ត្រីធំជាងពលរដ្ឋគាត់មិនចាំបោះឆ្នោតគាត់អាចធំបានណាគាត់មិនត្រូវយើងគាត់អាចធំបងមើលមើលប្រទេសគេមកកាន់តែរៀបចំចាប់ដើមអាកៅបោះឆ្នោតហ៎មួយថ្ងៃថ្ងៃអូទៅល្អនឹងពលរដ្ឋទៅនិយាយល្អនឹងពលរដ្ឋទៅល្អនឹងពលរដ្ឋគេហៅទៅអីគេហៅទៅឃោសនាហ៎ចាអាមេរិកកាន់កណ្ដាលឃោសនាអូយតាឃោសនាប៉ុន្តែគេមុននឹងឃោសនាអញ្ចឹងគេហៅគេហៅដូចប្រកួតប្រជែងគ្នាសិនទៅដើម្បីឲ្យពលរដ្ឋហ្នឹងគេដឹងថាអូសំឡេងអ្នកនេះល្អជាងអ្នកនេះប្រកាយជាងអ្នកនេះឆ្លាតជាងចាដល់តែពេលគាត់ដឹងថាគាត់អន់ជាងគេគាត់ឈប់ខ្លួនឯងចាពីព្រោះបើគាត់រាន់តទៅទៀតគាត់នឹងអស់លុយច្រើនអញ្ចឹងលទ្ធិប្រជាតបតៃមានតែមិនពលរដ្ឋពលរដ្ឋត្រូវនយោបាយរំដ័យអញ្ចឹងនយោបាយរំដ័យទៀតជាងពលរដ្ឋថាពលរដ្ឋធំជាងបោះឡើងលើបោះទម្លាក់បានអញ្ចឹងប្រមូលវិជ្ជាមានតែមិនបងប្អូនងើបងើបតែមិនឯងបោះឆ្នោតនៅលើផ្លូវបោះឲ្យសង្គ្រោះជាតិបោះឲ្យលទ្ធិប្រជាតបតៃបោះឲ្យអីគេបោះឲ្យសំឡេងដែលមានសិទ្ធិសេរីភាពដឹកនាំដល់23ដុល្លារអញ្ចឹងមកខ្ញុំប្រាប់ថាពលរដ្ឋងើបទៅមានអំណាចសង្គ្រោះជាតិងើបអត់ទាន់មានអំណាចទេសង្គ្រោះជាតិគាត់មានអីគេមានផលលំបាកដល់គេរំលាយសង្គ្រោះជាតិគេដាក់គុកលោកកឹមសុខាគេកំទេចទាំងអស់គាត់អយុត្តិធម៌គាត់ត្រូវតែងើបដូចយើងតែយើងហត់តែអយុត្តិធម៌ជាងគាត់អយុត្តិធម៌យ៉ាងម៉េចគេចិត្តបិទ BBA គេចិត្តបិទច្រកពាណិជ្ជកម្មហើយយួនចិត្តយកទឹកដីអស់ហើយមិនងប់សង្គ្រោះជាតិណាងប់ខ្មែរណាបើនិយាយចប់ងប់ខ្មែរណាចាំបើខ្មែរមិនងើបងប់យើងណាមិនងប់សង្គ្រោះជាតិណាយើងនិយាយមើលអញ្ចឹងមកខ្ញុំថាពលរដ្ឋត្រូវច្បាស់ណាហ៊ុនសែនចាញ់យើងហើយអំណាចយើងធំជាងហ៊ុនសែនអំណាចពលរដ្ឋធំជាងហ៊ុនសែនបលីក្តោយមន្ត្រីរាជការក្តោយកងទ័ពក្តោយដឹកនឹងអំតាមកនេះពលីបើសិនជាគាត់អត់គោរពអានេះគាត់ចាប់គុកពលីទាំងអស់ខ្ញុំសូមប្រកាសណាបើអត់លោកពលីណាមិនគោរពអានេះចាប់គុកទីហ៊ានក្តោយអត់គោរពអានេះចាប់គុកអញ្ចឹងយើងងើបដើម្បីកាន់អានេះទៅកាន់ទង់ជាតិអាមេរិកក៏បានកាន់ទង់ជាតិបារាំងក៏បានសារបបាក់រោទង់ជាតិទេសារថតរូបទង់ជាតិទៅព្រីនចេញទង់ជាតិមកចាព្រីនទង់ជាតិមកទៅចាព្រីនទង់ជាតិផ្សេងផ្សេងទៅចាព្រីនណៃគ្រប់មុខអញ្ចឹងទៅហើយសរសេរ23ដុល្លារទៅគេយល់ហើយអាសេអង់គ្លេសផងអាសេខ្មែរផងចាអញ្ចឹងកាន់ទៅអានឹងគេហៅអីយន្តការពារពលិហានេះអរិយប៉ាហ៊ុនសែនក៏ហ៊ានប៉ះកងទ័ពក៏ហ៊ានប៉ះអញ្ចឹងបាននៅហុងកុងក្រុមកម្មកគេតស៊ូណាចាហើយហុងកុងនៅណាគេសេដ្ឋីសេដ្ឋីនៅគេអត់ខ្លាចទៀតចុះយើងក្របើយើងប្រៀបនឹងហុងកុងយើងគួរតស៊ូជាងហុងកុងមិនទៀនដងហុងកុងមានណាប៉ុន្តែហេតុតែមិនក៏តស៊ូខ្លាចបាត់លុយក៏ដែរហើយយើងអត់ទេណាក្រហើយគេលក់ទឹកដីធ្វើទីសកគេទៀតហុងកុងអត់ទេវាទៅបីវាប្រកាច់ងប់ក៏វានៅតែចិនដែរមែនតែពូចិនតារាណាប៉ាយើងអត់ទេដាច់ពូចូលយួនមកលាវឡើងងងឡាឥឡូវយួនវាចាប់ដល់ train ជាងខ្មែរចាបន្តិចទៀតអត់ពីជាងខ្មែរវាជាងយួនសតហ៎យើងខុសពីហុងកុងដាច់ពូចទេសកយួនណាម៉េចធ្វើទេសកយួនថ្លៃខ្លោអ្នកណាដែលគាត់តែងតាជានិន្នាការខ្មែរគាត់បានលុយបន្តិចទូចគាត់មកជេរយើងអញ្ចឹងខ្ញុំក៏ចង់សួរគាត់ថាធ្វើទេសកយួនថ្លៃធ្លោមែនទេទេសកលចិនថ្លៃធ្លោមែនទេសម័យនេះគេលែងឲ្យមានទេសកលហើយចាំមិនអស់លោកឯងចង់ធ្វើទេសកលគេគេឲ្យលុយលោកឯងគេចង់ស៊ីដីគេឲ្យលុយលោកឯងគេចង់សម្រាប់ខ្មែរណាយួនមិនមែនភ្លើឲ្យលុយយើងស្រួលឲ្យកាន់តែច្រាត់ដីយើងកាន់តែអស់ឲ្យកាន់តែច្រាត់ទឹកដីយើងរលីតអស់ឲ្យកាន់តែច្រាត់ពួយសាយយើងកាន់តែដាច់ស៊ីទៅស៊ីឆ្ងាញ់មែនឆ្ងាញ់គ្រួសារឯងតែទឹកដីដូនតាអស់ចង្កាញ់គ្រួសារតាកូនចៅកាត់របស់តូចតូចតូចពីខោទៀតអានឹងដាច់ពូចមកយូនកົບក្រងមានអីហ្មងកុំមិនគ្រប់ក្រងអនាគតកូនស្រីធ្វើស្រីខូចទៅកូនប្រុសធ្វើជក់ម៉ាទៅឬក៏ចោលយូនវាប្រកែកអាខាងហ្នឹងខ្ញុំមិនដឹងទេ
นี่การปัดจังจังบักยมจังปราบบังโอนนะจังบังโอนโยเลยนะอำนาจปัดประกาศคือโปรดจังบักยมเจตอมเปียวเนียวเอาจนเจ็ดขมายถึงอ่ะกลมเจงกลางฮาได้บักยมเจตอมเปียวเนียวหากยมบังโอนนั่งสับบังโอนหน้ากันในสกนักเอาตะกตาตื้อขยมประกาศสกมาสกมาเป็นสกไทยให้กลมยี่เปียบอลมือขยมไปน้องคนจานเธอไอคนซ่าเราหมกขยมเมนเราหมกบางเบาเนี่ยเราหมกขยมจังมันกิจังไอบางปนจับมือขยมบางปนเตยแต่บางปนเดินเตยท่อมันอะไรอันนั้นแบบจับมือขยมเตยไทยเธอไอยังเมนสังกรูนในประเทศไทยนะยังเมนเตรียมเตี๋ยวซักจะได้พิมพ์ในไทยนะเตยเอากิปงเธอจะลาจ้าล่ะเอากิจ้าจังไอมาเงี้ยงไอกิมาลูกสามสี่เตยอันนั้นอะกิโยเล่กิโยเล่จังมันกรรมกอขมายเหรอในสกไทยเมาดักเมาโยดัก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 เมามองเนี่ยได้เตยไทยอ่ะเนี่ยมาไปสกอเมริกมาไปสกบารังมาสกไอ้บาตราไทยเมตาโจสกไทยโจสกไทยจีบันตอนโจจางกาหนาเนี่ยกาหนาบาโจเตอ่ะอลอยซอยอ่ะอลอยซอยอ่ะเพื่อเตยจังรัวสกไทยจังทั้งไงนี้ขยมโซมันจับอาจองกาวเหมือนนั้นอ่ะ